Chọn vô steel 8 mới lấy drop core rồi. Mày này bạp rồi kìa. Thế ở đây bọn mình bọn phục ăn thật phía ra được có không bằng thứ 8 kì. Nhưng ta nhầm tay ngày nâng kì. Ôn đi ta. Ồ, mình đi cái đám bài này ta. Nhưng chưa sợ. Lum on kai vi cha chet krap thvai bangkum kun preah ratana trai preah put preah thua nung preah sang lum on kai vi cha chet som lum អូនកាយវាចាស់ចិត្តសូមជម្រាបសួរបងប្អូនជនរួមភាសាហេតុអ្វីបានជាប្រទេសខ្មែរមិនអាចឬក៏មិនងាយបង្កើតឯករាជ្យជាតិហើយបើអាចបង្កើតបានមិនងាយបង្កើតទេតែបើអាចបង្កើតបានពិបាកថែរក្សាម្ល៉េះពិបាកហើយចាំពិបាកចឹងខំបងថែរឲ្យថែបើអត់ថែមានតែអលាយត្រូវតែថែត្រូវតែបង្កើតហើយថែរក្សាឯករាជ្យជាតិបងប្អូនជនរួមភាសាបងសុកគុងកម្ពុជាអ្នកមីងអីអឿមអ្នកមីងដុតជឿនបងសរួនអ្នកមីងណារីឯករាជ្យជាតិគឺឯករាជ្យទឹកដីព្រំប្រទល់ទឹកគោកនិងអាកាសរបស់យើងគ្មានវត្តមានកងទ័ពបរទេសណាមកឈ្លានពានបានគេមកឈ្លានពានតែឈ្លានពានមិនបានយើងត្រូវតែការពារវៃធ្វើសង្គ្រាមឬក៏ប្រើតុលាការដើម្បីការពារឯករាជ្យគឺឯករាជ្យអធិបតេយ្យនយោបាយក្នុងប្រទេសរបស់ខ្មែរត្រូវតែជារបស់ខ្មែរហើយទំនាក់ទំនងការទូតទ្វេភាគីតំបន់និងអន្តរជាតិជាទំនាក់ទំនងក្នុងនាមជាខ្មែរអត់នៅក្រោមអាវ៉ាតឬក៏នៅក្រោមអធិបុលនយោបាយបរទេសណាទោះផ្ទាល់ឬក៏ប្រយោលឯករាជ្យបានន័យថាប្រជាពលរដ្ឋមិនត្រូវបានបរទេសណាមកចូលសម្លាប់តាមអំពើចិត្តប្រជាពលរដ្ឋត្រូវទទួលបានការការពារដោយរដ្ឋាភិបាលរបស់ខ្លួនបើមានបរទេសណាមកផ្ដាច់ផ្ដិលគំរាមកំហែងរំលោភសិទ្ធិមនុស្សរបស់ពលរដ្ឋនោះហើយចុះរឿងប៉ុណ្ណឹងហ្នឹងតើពិបាកការពារទឹកដីម្ល៉េះពិបាកការពារអធិបតេយ្យម្ល៉េះពិបាកការពារប្រជាពលរដ្ឋកុំឲ្យបរទេសឈ្លានពានម្ល៉េះបងប្អូនជំនុំភាសាហេតុដែលបណ្ដាលឲ្យខ្មែរពិបាកបង្កើតនិងពិបាកការពារឯករាជ្យជាតិ1
្រោះតែប្រទេសនេះបានចុះខ្សោយទៅហើយកាលដែលខ្មែរខ្លាំងមិនបាំងអីបង្កើតហើយក៏មិនពិបាកការពារដែរខ្លាំងទាំងយោធាខ្លាំងទាំងនយោបាយខ្លាំងទាំងសេដ្ឋកិច្ចខ្លាំងទាំងវប្បធម៌អញ្ចឹងខ្មែរខ្លាំងតែដល់ខ្មែរខ្សោយគឺពិបាកបង្កើតនឹងមើលទៅមើលចូលវិញលុយបោះសេកាតមែនចាបោះសេកាតអីសេកាតអីអត់ដល់បានត្រូវអត់ដល់ទេបងសួងសូនីតាបងកំយោកត្តាដែលធ្វើឲ្យខ្មែរពិបាកបង្កើតឯករាជ្យនឹងការពីឯករាជ្យពោះខ្មែរខ្សោយខ្សោយខ្សោយទាំងនយោបាយខ្សោយទាំងយោធាខ្សោយទាំងសេដ្ឋកិច្ចហិរញ្ញវត្ថុខ្សោយទាំងវប្បធម៌គឺយើងចូលដណ្ដើមមែនទេធម្មតាទេតែយើងខ្សោយគេរំលោភហើយយើងច្បាំងយោបានវិញហើយគេរំលោភទៀតគឺពិបាកតែមានហេតុផលទី2ហេតុផលត្រង់ថាសត្រូវដែលចង់រំលោភយើងវាខ្លាំងជាងយើងជានិច្ចវាខ្លាំងជាងយើងជានិច្ចវាខ្លាំងទាំងយោធាខ្លាំងទាំងនយោបាយខ្លាំងទាំងសេដ្ឋកិច្ចខ្លាំងទាំងអ្នកប្រាជ្ញវាខ្លាំងទាំងអស់អញ្ចឹងហើយយើងពិបាកងើបណាស់ពិបាកងើបមែនទែនពិបាកបង្កើតឯករាជ្យជាតិហើយរឹតតែពិបាកការពារឯករាជ្យជាតិណាសុផាន់សុផាន់ពេញវិកោបងកំសឿងពីព្រោះយើងមានបិសាចដឹកនាំប្រទេសយើងមានបិសាចកៅអីណាដូនតាភ្នំកលីនជួយទូរស័ព្ទសោភាកុំឲ្យគេដាច់ផ្ដាច់ទៅទៀតអញ្ចឹងទី3អមាញ់មិញមូលហេតុដែលពិបាកបង្កើតឲ្យថៃរក្សាឯករាជ្យបូរណភាពបង្កើតថៃរក្សាឯករាជ្យអធិបតេយ្យនឹងប្រជាពលរដ្ឋនៅលពូសុផាតសែគឺព្រោះតែខ្មែរមានបិសាចដឹកនាំប្រទេសគឺបិសាចកៅអីបិសាចបពុនិងបិសាចទ្រព្យសម្បត្តិពួកគេដឹកនាំដាច់ខាតគេទៅរោគបរទេសបងឯងនេះហើយដែលធ្វើឲ្យខ្មែរពិបាកបង្កើតនឹងធានាឯករាជ្យជាតិខ្មែរណាលពូសិលសមាធិ4មូលហេតុដែលខ្មែរពិបាកបង្កើតហើយថែរក្សាឯករាជ្យជាតិនោះគឺរបបខ្មែរវាដុះស្លែនឹងរបបផ្ដាច់ការកុម្មុយនីសនិងសក្តិភូមិទៅហើយបងសណ្ដាន KH វាដុះស្លែតរពេលដុះស្លែនឹងរបបផ្ដាច់ការកុម្មុយនីសសក្តិភូមិរបបផ្ដាច់ការកុម្មុយនីសសក្តិភូមិនៅក្នុងប្រទេសខ្សោយដូចជាចំណុចទី1ខាងដើមដោយសារតែវានៅក្នុងប្រទេសជាប្រទេសខ្សោយអញ្ចឹងអារបបផ្ដាច់ការកុម្មុយនីសសក្តិភូមិនេះដាច់ខាតហើយពឹងបត់ទេអោចតែដឹកនាំតាមបែបប្រជាគមនីសាករិភូមិគឺទៅពឹងបរទេសព្រៀមអ
ទាំងពលរដ្ឋទាំងមន្ត្រីនិងមេដឹកនាំគឺសុទ្ធតែរស់ស្វាមនឹងរបបផ្ដាច់ការកុម្មុយនីសសក្តិភូមិទៅហើយអញ្ចឹងនេះហើយគឺជាកត្តាទី4ដែលធ្វើឲ្យខ្មែរពិបាកបង្កើតឯករាជ្យហើយថែរដ្ឋាឯករាជ្យណាវាថែមិនបានយូរទេអារបបផ្ដាច់ការកុម្មុយនីសគង់តែអូសខ្មែរចូលជាមួយយួនអូសខ្មែរចូលជាមួយចិនអាមេរិកបារាំងគឺអូសខ្មែរចូលជាមួយសៀមនិងបរិសនានាជាជាមិនខានពលរដ្ឋមន្ត្រីមេដឹកនាំខ្មែររស់ស្វាមនឹងរបបនឹង5បងប្អូនណាកត់តន់បងប្អូន5ហេតុអីបានជាខ្មែរពិបាកបង្កើតឯករាជ្យហើយថែរក្សាឯករាជ្យជាតិម្ល៉េះវាជាចៃដន្យអាក្រក់វាជាជោគអវាសនាអាក្រក់របស់ខ្មែរពេលដែលយើងខ្សោយហើយវាខ្សោយនៅចន្លោះយួននិងសៀមវាខ្សោយហើយខ្សោយនៅចន្លោះយួននិងសៀមខ្សោយនៅចន្លោះយួននិងចិនខ្សោយនៅចន្លោះចិនអាមេរិកគឺកម្ពុជាស្ថិតក្នុងជម្លោះភូមិសាស្ត្រនយោបាយប្រទេសនេះស្ថិតក្នុងជម្លោះភូមិសាស្ត្រនយោបាយទើបធ្វើឲ្យខ្មែរពិបាកបង្កើតឯករាជ្យពិបាកបង្កើតឯករាជ្យហើយចង់ថែរក្សាឯករាជ្យអរិយតែពិបាកប្រៀបថាយើងរស់ក្នុងភូមិមួយអ្នកភូមិយើងសរអ្នកជាបញ្ចោសរអាចោសរអ្នកផឹកស្រាប្រើគ្រឿងញៀនយើងងាកទៅសាលារៀនគ្រូផឹកគ្រូបង្រៀនផឹកប្រើគ្រឿងញៀនសិស្សសាលាផឹកប្រើគ្រឿងញៀនជាបញ្ចោពេញភូមិពេញស្រុកដល់តែអញ្ចឹងយើងងាកទៅណាអាយើងចង់ល្អវាល្អបើបណ្ដោះតែរឿងអាក្រក់អញ្ចឹងណាយើងខ្សោយហើយបងសណ្ដានវាចៃដន្យមិននៅចន្លោះជំនួសភូមិសាស្ត្រនយោបាយ5ឥឡូវ5កលឹះចាប់ជាប់ទេបងកំសឿងអាឡាខ្ញុំនិយាយឡើងវិញព្រោះណាហើយជូនសភាម្ដងកត្តាអីដែលធ្វើឲ្យខ្មែរពិបាកបង្កើតនិងធានាការពារឯករាជ្យជាតិខ្មែរបងជាងធាបងថ្នោតលីអង្គរធូចទី1ខ្មែរខ្សោយសរសេរសិនមកហើយចាំត្រាប់ឡើងវិញទៅពន្យល់បងប្រូឌីប្អូនហូសែនទី2ខ្មែរមានមេដឹកនាំមន្ត្រីជាបិសាចបិសាចទី3ខ្មែរដែលពិបាកបង្កើតនឹងថែរក្សាការពារឯករាជ្យពីព្រោះរបបដឹកនាំនយោបាយជារបបផ្ដាច់ការកុម្មុយនីសសក្តិភូមិរបបផ្ដាច់ការកុម្មុយនីសសក្តិភូមិពេលណាខ្មែរត្រូវបាត់បង់បងឯករាជ្យពេលនោះទី4ប្រជាពលរដ្ឋមន្ត្រីមេដឹកនាំរស់ស្វាមរស់ស្វាមនឹងរបបផ្ដាច់ការកុម្មុយនីសសក្តិភូមិវាស្វាមទី5យើងខ្សោយហើយយើងស្វាមហើយបែរទៅជានៅចន្លោះយួននិងសៀមដែលចង់ហែកខ្មែរនៅចន្លោះយួននិងចិនដែលចង់ហែកខ្មែរនៅចន្លោះចិនអាមេរិកបារាំងដែលចង់ហែកខ្មែរ
ដូច្នេះខ្មែរមិនអាចនឹងងាយបង្កើតឯករាជ្យជាតិមិនងាយនឹងបង្កើតថៃរសាឯករាជ្យជាតិទេមិនងាយតតសោះពិបាកខ្លាំងណាស់ពិបាកខ្លាំងណាស់តែទោះបីយ៉ាងណាយើងត្រូវតែមានសង្ឃឹមណាស់បងប្អូនណាស់ខំខំទាំងអស់គ្នាចាំប្រាប់អំពីថាតើមានវិធីសាស្ត្រអីដើម្បីបង្កើតឲ្យធានាឯករាជ្យជាតិខ្មែរបានតែថ្ងៃនេះប្រធានរបស់ធំជាសំណួរសួរថាហេតុអ្វីការដកកងទ័ពបរទេសគ្រប់ប្រភេទទាំងពីកម្ពុជាជាពិសេសដល់ការដកកងទ័ពយួនត្រូវការការត្រួតពិនិត្យស៊ើបអង្កេតនិងធ្វើជាលេខលាក់អសរត្រូវធ្វើឡើងដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហេតុអ្វីការដកកងទ័ពជំនួយយោធាបរទេសទាំងអស់ដើម្បីបង្កើតឯករាជ្យខ្មែរត្រូវមានការធានាត្រួតពិនិត្យស៊ើបអង្កេតដោយអង្គការសហប្រជាជាតិឈ្មោះថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិ United Nations Security Council បងហ៊ីរតនៈសុំទៅមើលឯកសារនឹងផងបងហូសិនអរគុណណាស់ដែលខំប្រឹងសរសេរសុភីបងជាការចាប់ដើមប៉ុណ្្នឹងបាយមកស្អីចង់សុំទៅទៅអីអឺជាគំនិតរបស់ខ្ញុំដែរថាចាំប៉ផ្លែតបងមិនតាន់និយាយចាប់បងមិនតាន់ឲ្យបងឲ្យប្រញាប់យងថ្ងៃហ្នឹងមិនចង់បងប្អូនចាំប៉ផ្លែតសុភីថៃអ្វីដែលបងចង់ឲ្យសុភីជួយបញ្ជាក់នោះគឺអឺតើក្នុងរយៈពេលដែលពួកយើងចុះតាមខេត្តនីមួយនីមួយដើរបង្រៀនពលរដ្ឋខ្មែរទូទាំងប្រទេសនិងខ្មែរនៅលើពិភពលោកនេះតើសុភាបានរៀនអីជាចំណែកឲ្យខ្លួនឯងហើយវាមានសារៈសំខាន់អីដែលយើងចុះតាមខេត្តប៉ុន្តែសុភាបន្ថែមសិនបន្ថែមរឿងឯករាជ្យសិនណាហើយចាំមិននិយាយចំនួននេះណាខ្ញុំជួយសុំដល់ចេញបងប្អូនជនរួមភាសាក្បត់តែការលើកឡើងទាំង5ចំណុចនេះគឺការដែលបង្កើតឯករាជ្យនិងការធានាឯករាជ្យជាតិខ្មែរគឺហាក់ដូចជាពិបាកប៉ុន្តែมันបានន័យថាពួកយើងมันអាចនឹងมันអាចបង្កើតបានទេបានន័យថានៅតែមានក្បួនក្នុងការបង្កើតឯករាជ្យនិងធានាឯករាជ្យអញ្ចឹងពីព្រោះក្បួននៃការបង្កើតនិងជានីឯករាជ្យសម្រាប់ខ្មែរគឺប្រទេសមួយមានឯករាជ្យតែមួយទេដែលមានន័យថាគឺឯករាជ្យពីគ្រប់បរទេសទាំងអស់ឯករាជ្យពីការប្រើប្រាស់នៅព្រឹត្តិការណ៍និងរបបទាំងឡាយណាដែលធ្វើឲ្យបំផ្លិតបំផ្លាញជាតិខ្មែរអញ្ចឹងទោះបីជាបានលើកហេតុផលថាឯករាជ្យពិបាកនិងពិបាកបង្កើតនិងពិបាកធានាតែយើងនៅតែមានក្បួននៅក្នុងការធានាក្បួននៃការបង្កើតនិងធានាឯករាជ្យដោយខ្ញុំសូមចែករំលែកយក3គន្លឹះដែលទី1គឺឯករាជ្យជូនជាតិខ្មែរបង្កើតផងធានាផងគឺឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលពួកយើងដឹងថាជឿថា
ក្បួនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាការបង្កើតឯករាជ្យជូនជាសាសខ្មែរពូជខ្មែរនេះហើយទើបពួកយើងមិនបោះបង់សូម្បីតែមួយថ្ងៃបើគិតមកដល់ថ្ងៃនេះគឺជាថ្ងៃទី2024ថ្ងៃពួកដឹងថាជាក្បួនបង្កើតនឹងធានាឯករាជ្យទី2ក្បួនបង្កើតនឹងការចូលរួមធានានៅឯករាជ្យគឺរដ្ឋធម្មនុញ្ញខ្មែរដែលជាច្បាប់មេនៅក្នុងការដឹកនាំជាតិខ្មែរក្នុងប្រទេសនិងក្រៅប្រទេសក៏ជាច្បាប់មេដែលមានអំណាចកំពូលទាំង3ជាអំណាចនៃការគ្រប់គ្រងនិងដឹកនាំជាតិដែរអញ្ចឹងចង់ឯករាជ្យមិនមែនដោយសារតែបុគ្គលម្នាក់ថាមានឯករាជ្យហើយគឺឯករាជ្យទេគឺច្បាប់រដ្ឋធម្មនុញ្ញបង្កើតហើយធានាមនុស្សអាចស្លាប់តែច្បាប់គឺនឹងមិនស្លាប់ទៅតាមមនុស្សទៅតាមអ្នកដែលបង្កើតទី3ដែលជាការចូលរួមបង្កើតនឹងធានាឯករាជ្យគឺយើងជាប្រជាពលរដ្ឋត្រូវចូលរួមជួយជ្រោមជ្រែងព្រោះឯករាជ្យជាឯករាជ្យរបស់ជាតិមិនមែនជាឯករាជ្យបុគ្គលណាមួយពីព្រោះនៅពេលដែលយើងឃើញថាបរទេសគេប្រឹងធ្វើឲ្យខ្មែរខ្សោយអញ្ចឹងមានតែយើងជាពលរដ្ឋត្រូវខំប្រឹងមានតែយើងជាប្រជាពលរដ្ឋចេះព្រួតដៃគ្នាក្នុងការសិក្សានិងឆ្វេងយល់ពីក្បួននៃការបង្កើតនឹងធានាឯករាជ្យទៅបរទេសឆ្លៀនពៀនគឺលែងអាចឆ្លៀនពៀនលែងអាចកំទេចឯករាជ្យខ្មែរបានតទៅទៀតគឺយើងជាពលរដ្ឋឯកតនាមជាពលរដ្ឋសកម្មជាពលរដ្ឋនីតិរដ្ឋដែលធ្វើនៅចំណុចទី1និងចំណុចទី2គឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងរដ្ឋធម្មនុញ្ញពួកក្បួនឯករាជ្យមានហើយបើយើងអត់ចេះក្បួនឯករាជ្យធ្វើម៉េចនឹងបង្កើតឯករាជ្យបានទៅក្បួនធានាឯករាជ្យមានហើយយើងអត់ចេះក្បួនធានាឯករាជ្យធ្វើម៉េចនឹងយើងអាចចូលរួមធានាឯករាជ្យបានអញ្ចឹងខ្ញុំគិតថាជាការបន្ថែមនៅ3ចំណុចនេះដែលធ្វើឲ្យពួកយើងគឺមានក្តីសង្ឃឹមហើយមិនបោះបង់ទេទោះបីដឹងថាឯករាជ្យសម្រាប់ខ្មែរការធានាឯករាជ្យសម្រាប់ពូជសាសន៍ខ្មែរជារឿងដ៏ពិបាកតែរឿងពិបាកក៏យើងត្រូវតែធ្វើព្រោះយើងត្រូវការឲ្យជាតិខ្មែររស់នេះក៏នេះជាការបន្ថែមដែលខ្ញុំសូមភ្ជាប់នៅចំណុចទាំង5ខាងលើជាខ្ញុំគិតថាដាក់ជំរាបជូនបងប្អូនជំនួសភាសាសិនដាច់មកកណាត់នេះសិននឹងចូលត្រឡប់មកវិញនឹងចែកចំលែកខ្លះខ្លះពាក់ព័ន្ធជាមួយនឹងវគ្គបណ្ដុះបណ្ដាលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺសារៈសំខាន់វាបណ្ដុះបណ្ដាលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងមានបទចម្រៀងជូនបងប្អូនជនរួមភាសាចំណងជើងថាបន្តគុណធម៌ណាច្រៀងដោយបងសាឡូនអ្នកកំពុងធំនិងនិពន្ធដោយសារ៉ែនចាដូនតាខ្មែរយើងអោបងប្អូនអើយដូនតាពេញលីដូនតាខ្មែរយើងអោបងប្អូនអើយដូនតាពេញលីបុកពេញពេញលះនឹងជីវី
ជីវីកូនដូចប្រតពីព្រួងកិនកូនចៃពុំសាំងពីសឹកទឹកនៃប្រណិតគេដល់ឆ្អិនចៃពុំសាំងពីសឹកទឹកនៃប្រណិតគេដល់ឆ្អិនចៃរុករកទុកឲ្យកូនរួងនៅរុករកទុកឲ្យកូនរួងនៅចាំងខប់សែនជ្រៅបែងដូងគុណធម៌ឈៀនអោបងអូនអើយឆ្លៀតថែបន្តឈៀនខ្មែរថែឈៀនអោបងអូនអើយឆ្លៀតថែបន្តកាពីគេដូនតាបវកាពីគេដូនតាបវដោយចិត្តស្មងសបន្តពូចបងក្រោកឡើងថែឈៀនអោអស់ញាតអើយឆ្លៀតហើយអោយកងក្រោកឡើងហើយឈៀនអអស់ញាតអើយឈ្លៀតហើយអោយកងកាន់ច្បាប់ជាកូនដល់ត្រឹងត្រង់កាន់ច្បាប់ជាកូនដល់ត្រឹងត្រង់អោយញាតហើយអើយកងតែដល់ឈៀនអោបងអូនអើយឆ្លៀតថែបន្តឈៀនខ្មែរថែឈៀនអោបងអូនអើយឆ្លៀតថែបន្តកាពីគេដូនតាបវកាពីគេដូនតាបវដល់ចិត្តស្មងសបន្តពូចបងក្រោកឡើងថែឈៀនអោអស់ញាតអើយឆ្លៀតហើយអោយកងក្រោកឡើងថែជាតិអោអស់ញាតអើយឆ្លៀតហើយអោយកងកាន់ច្បាប់ជាកុលដល់ត្រឹមត្រង់កាន់ច្បាប់ជាកុលដល់ត្រឹមត្រង់អោយញាតហើយអើយកងតែដល់ទីបំរុញថាហាងរបស់យើងតាមកំពូលរបស់ប្រទេសជាសមាជិកទាំងអស់ទៅដល់ទៅប្រទេសម៉ែណាបងប្អូននៅមួយបាត់ទៀតជាបាត់ចុងក្រោយសម្រាប់ថ្ងៃនេះអមាញ់នេះបងប្អូនវិចិត្រហើយនៅវណ្ណៈកំពុងធ្វើវីដេអូខ្លីអំពីយុទ្ធនាការការពារជនដែលមានពិការភាពហើយពួកយើងនៅឯភ្នំជួរភ្នំគូលែនបងសេនីនៅជាប់នៅទល់មុខម្ខាងផ្លូវម្នាក់នៃភ្នំក្បាលស្ពាននៅសងខាងណាយើងនៅផ្លូវជាតិនេះជាប់ជាមួយនឹងភ្នំហប់ឬក៏ហៅថាភ្នំកំណប់តោះឥឡូវហេតុអ្វីដីខ្មែររួមតូចអ
អូមជាតិវប្បធម៌អូឆានអាយុបាយស្រាលតូតាបរទេសបាប់ល្អខ្មែរមានត្រូវបានទុកចោលសាអើយចេះមេដឹកនាំខ្មែរក៏ប្រហែលជួយសំឡាប់អ្នកចេះពីក្រុងដល់ស្រែចោលស្រុកបាដៃចោលព្រៃបានចិត្តដាក់ព្រះជីវិតព្រះពុទ្ធមាននេះពោសំឡាប់ចោលនេះឥតហាលែងសំឡាប់ខ្មែរថាដីបរទេសទឹកដីក៏បាត់រដ្ឋបាលក៏បាត់លុងព្រោះតាមីនេះបានច្បាប់កើមួយទៅបាជុំនេះបរទេសអស់លែងក្លេបខ្មែរលែងរួចអត់ឯងជួនវាតាមមើលឃើញនៅក្នុងសមុទ្រនៅក្នុងសមុទ្រហើយខាងឆ្វេងដៃរបស់ខ្ញុំវិញគឺជាជួរភ្នំបកគោតាមមើលឃើញដូចជានៅក្នុងសមុទ្រដូចគ្នាខ្លួនខ្ញុំឈរនៅឯសមុទ្រកែបជន់រួមភាសាពេលដែលខ្ញុំមើលឃើញនៅកោះត្រល់មួយចំហៀងឃើញភ្នំបកគោមួយចំហៀងខ្ញុំក៏មានគំនិតចែករំលែកជូនជន់រួមភាសាអំពីក្បួនការពារជាតិមាតុភូមិខ្មែរដោយប្រើច្បាប់ចោលស្រុកបាដៃចោលព្រៃបានចិត្តដាក់ផ្ដើជីវិតស្ទើរពុកពូកម៉ាលីពោសំឡាប់ចោលគីឥតហាលែងសំឡាប់ខ្មែរថាដេញដីក៏បាត់រដ្ឋបាលក៏បាត់ជាតិក៏លុបលងព្រោះតែមាននេះបានច្បាប់កើមួយទៅបាជុំនេះបរទេសអង់គ្លេសក្លេបខ្មែរណាអរគុណណាបងប្អូនពីរោះទេពីរោះល្មមទេបងប្អូនណាលេងចង់បោះបង់ជាតិចោលហើយនៅឬក៏នៅចាំទំនេរណានៅចាំទំនេរច
ាស់ហើយក្មេងពេកក្រព្រោះក្រពេកស្រីហាបាចាជាតិខ្មែរសេចក្តីស្រឡាញ់ចំពោះជាតិវាអត់មានទំហំទេវាអត់មានប្រវែងវាស់ទេវាអត់មានអាយុកាលវាស់ទេវាគ្មានវាគ្មានមាត្រដ្ឋានវាស់ទេណាបងពេជ្រករណាអូនសាក់ព្រីក្រឡាញ់ជាតិខ្មែរណាជាតិខ្មែរជាតិរបស់យើងបច្ចុប្បន្នហើយរបស់កូនខ្មែរអនាគតអតីតកាលដូនតាខ្មែរជាវីរៈជនទើបសល់ដីសល់ទឹកដីឲ្យយើងឥឡូវយើងត្រូវតែខំទោះបីជាយើងមិនខ្លាចជាវីរៈជនក៏ឲ្យក៏យើងត្រូវខំដើម្បីការពារដីឲ្យខ្មែរទៅអនាគតបើយើងខំវាអាចខ្លាយទៅជាវីរៈជនដែរណាដើម្បីទុកទឹកដីខ្មែរឲ្យកូនខ្មែរជំនាន់ក្រោយខរន់រំលឹកយើងខ្មែរលើខ្មែរក្រោមខ្មែរកណ្ដាលជនជាតិដើមចារាយស្អូចក្រឹងទំពួនភូណងចងកាចក់កវ៉ែតរើស្ទៀងគួយសួយពណ៌ជនជាតិដើមភាគតិចដតីទៀតបងនរៈហងបងប៉ាអូនតេខំណាស់នេះអ្នកចម្រៀងនេះក៏គាត់ខំដែរទាំងប្អូនសាឡនណាពលករនៅសុករេណោះទេអ្នកកំពុងធំហើយឆ្លៀតបងជំនិតជាកងទ័ពខ្មែរនៅឯខេត្តពោធិ៍សាត់ក៏គាត់ខំដែរគាត់ខំណាស់គាត់ឆ្លៀតណាស់គាត់ជាមន្ត្រីប៉ុន្តែគាត់នៅឆ្លៀតយកពេលវេលាយប់របស់គាត់មកឆ្លៀតធ្វើការងារនេះថតសំលេងអ្នកបងហូសែនជនជាតិដើមភាគតាចាមអ្នកត្រូវខំហើយខំអាចតែខំជាងខ្មែរក៏ខំរត់តែខំទៅទៀតព្រោះបើគេចង់សម្លាប់គេសម្លាប់ជនជាតិភាគតិចគេធ្វើទុកបុកម្នេញជនជាតិភាគតិចហើយពេលដែលខ្ញុំឃើញមានការបាត់បង់ដីធ្លីមករយៈ9-10ឆ្នាំចុងក្រោយនេះឃើញជនជាតិចាមខំប្រឹងតស៊ូប៉ុន្តែហាក់ដូចជាគ្មាននរណាអើពើឲ្យធំដុំទេណាបងប្អូនជួយគ្នាណាចាមរស់នៅជាមួយយើងរាប់ពាន់ឆ្នាំហើយត្រូវបានកើតភ្លាមមានសញ្ជាតិខ្មែរដោយស្វ័យប្រវត្តិដោយជនជាតិដើមភាគតិចហើយចាមក៏ឡងមកក៏ខ្លាយដូចជាអ្នកក្លាហានជាមេតបខ្មែររបស់ចាធ្វើសង្គ្រាមជាមួយយួនដែរប្រឆាំងយួនប្រឆាំងនឹងបរទេសឈ្លានពានដែរខំហើយខំទាំងអស់គ្នាណាសូភីមុននឹងយើងតបេសកកម្មបន្តទៀតបន្តិចទៀតបញ្ជូនរឿងចាក់ទិនទៅនឹងបងប្អូនណាឡដែលកំពុងតែនៅក្បែរខ្ញុំនេះគឺជាឡចម្រាញ់យកទឹកយកប្រេងស្លឹកគ្រៃណាបងប្អូនហើយស្លឹកគ្រៃដាក់ម្ដងរាប់ជាតោនណាបងប្អូនដាក់រាប់តោនហើយចម្រាញ់រហូតតម្រាំតែបានទៅជាប្រេងស្លឹកគ្រៃមិនមែនចម្រាញ់យកទឹកស្លឹកគ្រៃទេគឺចម្រាញ់យកប្រេងពួកខ្ញុំមកសិក្សាអំពីភូមិឃុំពាណិជ្ជកម្មនៅទីនេះណាលោកពូដែលគាត់ខំប្រឹងណាស់គាត់ខំប្រឹងដល់តែមែនទែនណាតាំងពីអ្នកប្តីប្រពន្ធណាបងនីវឿនបងនារាឆេងបងនារាឈុនសុភាឥឡូវនេះយើងចូលចែករំលែកថាតើការមកបងរៀនតាមខេត្តឥឡូវយើងមកតាមខេត្តចឹងតើយើងបានជាខ្លួនឯងតើយើងបានជាចំណែកអីដែលចំណេញហើយជាចំណេញដល់ជាតិណាប់អូនអ៊ីមែនបងអាចជ្រៀងបានបងជឿថាបងអ៊ីមែនអាចជ្រៀងបានសំឡេងបងអ៊ីមែនអាចជ្រៀងបានគាត់ប្រាប់ទៅថាបងចូលចិត្តសំឡេង
បត់បែបណាខ្ញុំនឹងនិពន្ធជូននិពន្ធយប់នឹងក៏បានដែរគូក្បាលខ្ញុំមិនពិបាកទេចង់ពន្យល់និពន្ធព្រៀងបានទេអត់មានប្រើពាក្យវលៀនអីទេនិយាយទៅដូចតែកំពុងនិយាយនឹងគេលោកសុភាមានចម្លែកបងខ្លាំងនឹងទេតែនិយាយក៏អញ្ចឹងដល់ពេលនិពន្ធវិញណាបាទសុភាបើមិននិពន្ធវិញបានមកគ្នាដំបូងជួនគ្នាដល់គ្នាទី2ផែសតាបាត់សុភាឥឡូវអ្វីដែលសុភាអាចជួយចែករំលែកបានថាតើការដែលយើងចុះមកតាមចឹងវាបានចំណែកចំណេញអីដល់ជាតិសូមជួយបងប្អូនជនរួមភាសាជាការរៀបចំការរៀបចំវគ្គបណ្ដុះបណ្ដាលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅតាមខេត្តនៅតាមភូមិស្រុកហើយនៅតាមខេត្តនិងតាមភូមិស្រុកនេះមានសារៈសំខាន់ដល់ជាតិនៅក្នុងចំណុចទី1ការរៀបចំធ្វើកិច្ចការងារដើម្បីការពារជាតិដោយប្រើប្រាស់ច្បាប់ធ្វើជាគោលនឹងការប្រើប្រាស់នៅធនធានដែលយើងមានរួចជាស្រេចគឺជានិរន្តរភាពនៃការការពារជាតិព្រោះបើសិនជាយើងអត់ចេះប្រើប្រាស់ធនធានដែលយើងមានរួចជាស្រេចទេมันខុសអីយើងរងចាំថាតលតែមានគ្នាឧទាហរណ៍ការផ្សាយនេះចោះ 1,000 នាក់ 1K សិនចាំផ្សាយឬក៏យើងនឹងរោគលេះរោគចាំរហូតពីព្រោះពេលដែលធនធានដែលនៅក្បែរខ្លួនធនធានដែលយើងមានស្រាប់យើងអត់ចេះយកមកប្រើយើងអត់កែច្នៃនិងអត់ឲ្យតម្លៃអញ្ចឹងជាការឆ្លុះអញ្ចឹងមកអ្វីដែលពួកយើងចូលរួមបង្កើតវគ្គបណ្ដុះបណ្ដាលនេះគឺជាការប្រោសប្រាសនៅធនធានបាយទឹកគឺយើងចូលគ្នាហូបចុកមានប៉ុន្មានវិភាគទានដល់ម្ចាស់ផ្ទះគឺពួកយើងធ្វើកន្លែងស្នាក់នៅយើងមិនដែរពួកយើងមិនដែរប្រកាន់ថាលុត្រាតែបងប្អូនជនរួមភាសាមានម៉ាស៊ីនត្រជាក់ឬក៏លំដាប់សន្តាគារទេគឺពួកយើងឲ្យតម្លៃពួកយើងចាត់ទុកដូចជាកូនជាមួយជាបងជាប្អូនអញ្ចឹងការធ្វើបែបនេះវាជានិរន្តរភាពមួយនៃយុទ្ធសាស្ត្រនៃការការពារជាតិពួកបើយើងរងចាំជាងបរទេសឆ្លៀនពៀនគេអាចពុករលួយគេចាំគេនឹងបន្តឆ្លៀនពៀនរហូតយើងគឺជាអ្នកចាំឯបរទេសឆ្លៀនពៀនគឺអត់ចាំទេបងប្អូនចំណុចទី2នៃវគ្គបណ្ដុះបណ្ដាលកិច្ចព្រមព្រៀងដែលមានសារៈសំខាន់នេះគឺជាការបើកចិត្តគឺជាការចូលរួមនៅក្នុងការធ្វើជាចំណែកជាតិពួកយើងអត់ដែរប្រកាន់ថាការបើកវគ្គបណ្ដុះបណ្ដាលនេះផាត់ចេញអ្នកដែលមាននៃការគណៈបកនយោបាយឬក៏ជាជនជាតិដើមឬក៏ជាជនជាតិភាគតិចពួកយើងអត់ដែរដាក់លក្ខខណ្ឌឬក៏ផាត់ចេញទេព្រោះជឿថាបុគ្គលម្នាក់ម្នាក់គឺជាចំណែកនៃជាតិអាយុប៉ុន្មានក៏ដោយមានឈាមជាប់ពណ៌សម្បុរភេទបែបណាក៏ដោយអ្នកអាចចូលរួមធ្វើជាចំណែកនៃជាតិនៅពេលដែលអ្នករៀនច្បាប់នៅពេលដែលអ្នកខំការពារច្បាប់ព្រោះការពារច្បាប់ការពារជាតិហៅថាស្នេហាជាតិក្បត់ច្បាប់ក្បត់គឺហៅថាក្បត់ជាតិបើទោះបីអ្នកមានពណ៌សម្បុរសស្រស់បវរប៉ុន្មានក៏ដោយតែបើអ្នកក្បត់ច្បាប់គឺក្បត់ជាតិហើយអញ្ចឹងចំណុចសារៈសំខាន់ទី2ដល់ជាតិថាចង់ចូលរួមការពារជាតិការពារពូជសាសន៍មួយពួកយើងដាច់ខាតមិនត្រូវរើសអើងមិនត្រូវផាត់ចេញទេផ្ទុយទៅវិញយើងយកគោលការណ៍យកមកប្រើហើយគោលការណ៍នឹងហើយដែលអាចចងឲ្យពួកយើង
ធ្វើកិច្ចការងារដោយទៅជាមួយគ្នាគឺគោលការណ៍ច្បាប់ពួកខ្ញុំតែងតែកំណត់ថាបើជុំគ្នាមកជជែករឿងច្បាប់ទៅពួកខ្ញុំមកជុំគ្នាដែលយើងមានចេតនាក្នុងការអនុវត្តសិលសមាធិបញ្ញាការមិនវិនិច្ឆ័យទៅពួកខ្ញុំមកហើយនឹងមកជជែកគ្នាក្នុងនាមជាប្រជាពលរដ្ឋបើយើងជាពលរដ្ឋជាកូនជាក្មួយជាជនរួមភាសាអញ្ចឹងយើងនឹងមិនវិនិច្ឆ័យគ្នាយើងមិនមកអង្គុយក្នុងបន្ទប់ជាមួយគ្នាដោយភ័យខ្លាចថានរណាមានសក្តិធំជាងនរណាមានឋានៈធំជាងគឺអត់ទេស្មើភាពគ្នាក្នុងការសុចិពលិនិងក្នុងការរៀនអំពីច្បាប់ហើយនឹងការដែលការពៀច្បាប់នេះគឺនឹងធ្វើទៅតាមលទ្ធភាពនិងសមត្ថភាពខ្ញុំគិតថាចុងក្រោយដែលពួកយើងរៀបចំវគ្គបណ្ដុះបណ្ដាលនេះគឺមានសារៈសំខាន់ណាស់ពីព្រោះពួកយើងជឿថាការដែលពួកយើងជួបគ្នាតាមអនឡាញហើយបើថ្ងៃណាមួយអ៊ីនធឺណិតឬក៏កម្មវិធីផ្សេងៗដែលយើងពិបាកជួបគ្នាតាមអនឡាញក៏មិនជាថ្មីពួកយើងបានស្គាល់គ្នាតាមស្រុកតាមខេត្តនីមួយៗរួចស្រេចបាត់ទៅហើយដូចនៅបាត់ដំបងដូចនៅខាងកំពតកែបដូចនៅខាងស្រុកសៀមកំពង់សោមត្បូងឃ្មុំព្រៃវែងជាដើមហើយឥឡូវនេះបន្ទាយស្រីហើយសៀមរាបគឺជាលើកទី2ហើយដែលយើងធ្វើកាលដំបងគឺនៅប្រទេសបងសុធានីក្បែរវត្តបូលើកទី2គឺនៅខាងបន្ទាយស្រីអញ្ចឹងគឺពួកយើងនៅតែអាចមានមធ្យោបាយដែលយើងអាចចូលរួមការពារជាតិបានគឺយើងមិនហៅថាវាគឺជាឧបសគ្គសម្រាប់ពួកយើងទេបាត់ការផ្សាយឬក៏ពេករបស់ពួកយើងខូចតែពួកយើងស្គាល់គ្នាបាត់ទៅហើយអញ្ចឹងពួកយើងអាចរកគ្នាឃើញអញ្ចឹងវាជាយុទ្ធសាស្ត្រមួយដ៏សំខាន់ថាគឺពួកយើងមិនបានឈប់នៅត្រង់មួយកន្លែងដោយសារតែមានបញ្ហាកើតឡើងទេផ្ទុយទៅវិញយើងចេះរៀនជំនះនៅឧបសគ្គទាំងអស់នោះខ្ញុំគិតថាចុងក្រោយដែលធ្វើឲ្យពួកយើងរៀបចំវគ្គបណ្ដុះបណ្ដាលនេះហើយជឿថាមានសារៈសំខាន់ដល់ជាតិខ្មែរគឺត្រង់ថាពួកយើងជាគំនិតរបស់ខ្ញុំផ្ទាល់ថាមិននឹកស្មានថាអ្នកស្នេហាជាតិខ្មែរគឺនៅភៀសពេញប្រទេសបែបនេះសោះទាំងចាស់ទាំងក្មេងទាំងចាស់ដែលសុំសិលទៅហើយប៉ុន្តែនៅតែស្រឡាញ់ជាតិនៅតែមករៀនច្បាប់ជាក់ស្ដែងយើងបានជួបនៅខាងព្រៃវែងនៅប្រាសាទមួយប្រាសាទអីចេះដើមព្រៃស្រុកព្រៃដើមស្រុកប្រាសាទព្រៃដើមស្រុកក៏ដូចជានៅទីនេះដែរអញ្ចឹងជាការបញ្ជាក់ជាការលើកទឹកចិត្តមួយដ៏សំខាន់ហើយសង្ឃឹមថាបងប្អូននេះក៏ជាការលើកទឹកចិត្តដល់បងប្អូនដែរថាមិនមែនតែបងប្អូនទេដែលចូលរួមការពារជាតិអញ្ចឹងបងប្អូនមិនអាចអស់សង្ឃឹមដោយសារតែឥឡូវកំពុងឈឺកំពុងតែមានអាយុច្រើនកំពុងតែចាស់មិនអាចអស់សង្ឃឹមទេបើកាលណាតែការស្រឡាញ់ជាតិនៅតែពេញហើយមិនបានថមថយក្តីស្រឡាញ់ចំពោះជាតិគឺសម្បកកាយយើងចាស់ឈឺមែនតែចិត្តរបស់យើងគឺអត់ឈឺទេអញ្ចឹងការដែលមកជួបផ្ទាល់មានទាំងក្មេងទាំងចាស់បានមកចូលរួមវគ្គបណ្ដុះបណ្ដាលនេះគឺជាការលើកទឹកចិត្តមួយដ៏សំខាន់ហើយត្រេកអរនៅក្នុងចិត្តថាព
ូជសាសន៍ខ្មែរឈាមជ័រនៃការការពារជាតិខ្មែរគឺมันបានអស់ទេបើទោះបីជាគេខំប្រឹងបំផ្លាញតែมันបានអស់ទេព្រោះមនុស្សម្នាក់ម្នាក់គឺมันអាចក្បត់ជាតិកំណើតរបស់ខ្លួនបានឡើយប្រឹងក្បត់គឺគ្រាន់តែជាសម្បកខាងក្រៅតែมันអាចក្បត់បានចាបងប្អូនខ្ញុំសូមជូនតែ5កន្លឹះថាតើការបណ្ដុះបណ្ដាលតាមខេត្តឲ្យទៅប្រទេសថៃកន្លងមកនឹងរៀបផែនការទៅប្រទេសយួនគឺទៅខ្មែរក្រោមទៅកូរ៉េខាងត្បូងហើយនឹងទៅបារាំងទៅអឺរ៉ុបតើពួកខ្ញុំទៅបង្រៀនខ្មែរនៅប្រខេតផ្សេងផ្សេងភូមិឃុំផ្សេងផ្សេងនឹងដើម្បីប្រយោជន៍ជាតិនោះតើបានប្រយោជន៍ជាតិអីខ្លះបានប្រយោជន៍ជាតិអីខ្លះបងអូនសួរផ្សាក់អាបងអូនជួយគិតតិចមកតើបង្រៀនតាមខេត្តនេះវាបានប្រយោជន៍អីដល់ជាតិ1នៅក្នុងភូមិនេះអ្នកភូមិនឹងគាត់បានមើលអ្នកភូមិក្នុងភូមិជាមួយគ្នានឹងគាត់បានមើលប៉ុន្តែគាត់មើលនៅកន្លែងផ្សេងផ្សេងគ្នាហើយគាត់អត់ទៅស្គាល់គ្នាប្រមាណទេពេលដែលពួកខ្ញុំមកអ្នកនេះមកអ្នកនោះមកដូចថ្ងៃហ្នឹងមកឯងមកបោអង្គស្រីនេះអ្នកពីសៀមរាបមក3នាក់អ្នកភូមិផ្សេងគ្នាមករហូតដល់ប្រមាណជាជាង20នាក់អញ្ចឹងយ៉ាងហោចណាស់មនុស្សជាង20នាក់គឺបានមករកគ្នាបងមកផលិតហើយនៅឯបន្ទាយស្រីនេះផងនៅស្រែនួយហើយនឹងនៅស្វាយលើផងមានអ្នកមកពីស្វាយលើមកពីស្រុកស្វាយលើមកពីស្រុកស្វារិនអញ្ចឹងគឺយើងមកពីស្រុកផ្សេងគ្នាឃើញទេលពូចកសេងនេះគឺជាកលុះទី1ភ្ជាប់ខ្មែរនិងខ្មែរពួកខ្ញុំដូចជាមជុលហើយនឹងអំបោះមជុលនឹងចេសគ្រាន់តែមកយកផ្ទាំងកណាត់មុខផ្ទាំងកណាត់ក្រោយដាក់ខ្ជិបចូលគ្នាទៅវាទៅជាអាវវាទៅជាខោវាទៅជាមួកវាទៅជារបស់ដែលមានប្រយោជន៍2ការមកតាមខេត្តយ៉ាងនេះគឺធ្វើឲ្យបងប្អូនដែលគាត់ស្ដាប់តាមការផ្សាយមានអារម្មណ៍កក់ក្ដៅឆ្ងាយណាស់ពីព្រោះបានជួបផ្ទាល់បង្រៀនទីនេះ2ថ្ងៃអាចនឹងស្មើនឹងគាត់ស្ដាប់តាម Facebook 200ដង200ម៉ោងអាចលើសនឹងក៏មានពីព្រោះការស្ដាប់តាម Facebook ជួនកាលគាត់ស្ដាប់បើបន្តិចហើយបិទគាត់ប្រើបាន10 20នាទីបិទណាលោកពូសផលសូតែដល់ពេលមកស្ដាប់ផ្ទាល់អញ្ចេះខ្ញុំនិយាយប្រវត្តិសាស្ត្រព្រឹកមិញតាំងពីសម័យបារាំងតាំងពីចុងសម័យបារាំងសម័យសង្គមរាស្ត្រនិយមសម័យលន់ដល់សម័យខ្មែរក្រហមសម័យព្រៃម៉ាគីសម័យក5មកប្រាវនេះអ្វីដែលគាត់ស្ដាប់ប្រហែលជា200ថ្ងៃមិនប្រកាសថាស្ដាប់បានប៉ុណ្ណឹងទេការពន្យល់កិច្ចព្រមព្រៀងប៉ារីសអាចជាចំណែកមួយដ៏ពិសេសនៅក្នុងការធ្វើនៅពេលដែលជួបផ្ទាល់ពាក្យខ្លះពួកខ្ញុំនិយាយតាម Facebook ដល់ឥឡូវអញ្ចឹងមិនប្រកាសថាស្រួលនិយាយតែពេលនិយាយជួបផ្ទាល់គាត់សួរនាំគឺហូរដូចទឹកអញ្ចឹងស្រួលជជែកគ្នាប្រយោជន៍ដល់ជាតិទី3មានគេថាពួកខ្ញុំនេះគឺជាពួកព្រៃមានគេថាពួកខ្ញុំនេះគឺជាពួកប្រឆាំងនឹងរដ្ឋាភិបាលពួកខ្ញុំនេះគឺជាពួកលាក់អាក្រក់គ្រប់សពបែបយ៉ាងនៅក្រៅសោកទៅទៀតតែការដែលពួកខ្ញុំចុះតាមភូមិនីមួយនីមួយពួកខ្ញុំចុះតាមឃុំស្រុកខេត្តនីមួយនីមួយបងប្អូនអត់ទៅស្រុកថៃទៅទៀតអញ្ញាធរក្រុងថៃណាបងប្អូនស្រួលណោះគេមកឈរមើលយើងទៀត
ហើយយើងប្រាប់គេថាយើងមកបង្រៀនអីយើងអត់មានលក្ខទេគេឲ្យយើងបង្រៀនទៀតដូច្នេះនេះគឺជាការយកឈ្នះចិត្តបងប្អូនមួយចំនួនដែលភ័យខ្លាចថាឈប់ភ័យខ្លាចពេលដែលបងប្អូនឃើញពួកខ្ញុំបង្រៀននៅព្រៃវែងអ្នកព្រៃវែងអ្នកត្បូងឃ្មុំអ្នកកំពតកំពង់សោមសៀមរាបបាត់ដំបងឥឡូវនេះសៀមរាបលើកទី2គឺពួកយើងពិតជារស់នៅស្រុកខ្មែរមែនមិនមែនដើម្បីទៅចាញ់គេដែលគេប្រមាថយើងទេប៉ុន្តែដើម្បីឲ្យបងប្អូនដែលភ័យខ្លាចថាអះស្រូនដើរបង្រៀនតាមខេត្តបានតើអ្នកដែលមកនឹងគាត់ឃើញអញ្ចឹង4ប្រយោជន៍ទី4ជូនដល់ខ្មែរការបង្រៀននេះគឺពួកយើងមានបំណងបណ្ដុះបណ្ដាលជនបង្គោលឲ្យនៅខេត្តភូមិឃុំនីមួយៗឲ្យចេះនិយាយកិច្ចព្រមព្រៀងប៉ារីសចេះផ្សាយចេះចែករំលែកគេឲ្យច្បាស់លាស់ពីព្រោះយើងមិនអាចធ្វើទូឯងទេសុភាជាតិនេះជាជាតិរបស់យើងទាំងអស់គ្នាគឺចែកគ្នាទទួលខុសត្រូវចូលរួមទទួលខុសត្រូវមិនមែនយើងជាទូឯងមិនមែនពួកយើង2 3នាក់10 20នាក់ជាទូឯងប៉ុន្តែពួកយើងចូលរួមគ្នាម្នាក់បន្តិចម្នាក់បន្តិចចុងក្រោយការដែលពួកយើងមកតាមខេត្តនីមួយៗនេះការដែលយើងចុះតាមខេត្តនីមួយៗនេះវានាំឲ្យយើងមានការជឿជាក់ថាអ្វីដែលពួកយើងកំពុងគិតគឺមិនខុសអ្វីដែលបងប្អូនបានស្ដាប់ក៏មិនខុសតែរឿងសំខាន់អីគេពេលដែលពួកយើងចុះមកតាមខេត្តនីមួយៗបងប្អូនដែលនៅភូមិផ្សេងគ្នាភ្ជាប់គ្នារឿងសេដ្ឋកិច្ចពាណិជ្ជកម្មនៅទីនេះលោកពូដែលគាត់គឺជាអ្នកចម្រាញ់ប្រេងស្លឹកគ្រៃបើទោះបីជាខ្មែរមួយចំនួនមិនទាន់ដឹងប៉ុន្តែខ្មែរមួយចំនួនមិនទាន់ដឹងក៏ពិតមែនប៉ុន្តែលោកពូសូមជម្រាបសួរបងបាទជម្រាបសួរបងបាទបាទមកជ័យគូមកយកវិញណាអូលោកពូខ្ញុំកំពុងផ្សាយកិច្ចព្រមព្រៀងប៉ារីសបាទបងប្អូនជំនុំភាសាអ្វីដែលយើងកំពុងធ្វើគឺបានបង្ហាញបញ្ជាក់ថាការជឿជាក់គ្នាទៅវិញទៅមកដោយសិលសមាធិបញ្ញាបងប្អូនដាលីឆោមវាពិតជាកើតឡើងមែនបើឲ្យបងប្អូនដាលីឆោមពេលដែលបងប្អូនមកទីនេះបងប្អូនស្គាល់មនុស្សដទៃទៀតសក្តីក្លាហានប្រសើរជាងមុនការស្គាល់មនុស្សកាន់តែច្រើនធ្វើឲ្យយើងរឹងមាំកាន់តែខ្លាំងយើងឆ្លៀតទាំងអស់គ្នាវាអត់ចាំបាច់ទំនេរប៉ុន្តែការដែលយើងមកជួបគ្នាបែបនេះហើយដែលធ្វើឲ្យពួកយើងក្លាយទៅជាមនុស្សដែលជឿជាក់គ្នាទៅវិញទៅមកអញ្ចឹងការវឹកហាត់សិលសមាធិបញ្ញាវាមិនមែននៅតែក្នុង Facebook ទេពួកយើងជួបគ្នាហើយទៅចែកគ្នាអត់តែស្គាល់គ្នាសោះរាប់អង្គគ្នាចែកអាហារគ្នាហូបចែកទឹកគ្នាប្រៃអង្គគ្នាមានគេថាចង់បង្កើតកម្មវិធីចេះចេះមនុស្ស20 30រូបចូលគិតមើលមើលធ្វើដំណើរអស់ប្រមាណម្នាក់គេប្រើលុយអស់រាប់ពាន់រាប់ម៉ឺនដុល្លារយើងសាក់គិតទៅរតនគិរីនេះអង្គការគេរៀបចំ1000 2000 3000 4000វិចិត្របណ្ណបណ្ណអើយនិយាយទៅរតនគិរីនោះអង្គការទាំងអស់ទៅប្រមាណអង្គការ7ហ៎
7 ឲ្យ10 8អង្ការ8អង្ការចំណាយថវិកាអស់ប្រមាណជាមួយស្ថាប័ន1000ដុល្លារអ្នកចូលរួមប្រហែលជាខ្ទង់25ទៅ30អ្នកលពូសុខគូអើយពូមួយប្រៀបធៀបចឹងមិនមែនថាអង្ការគេអន់ទេកុំច្រឡំខ្ញុំគ្រាន់តែចង់លើកទឹកចិត្តបងប្អូនដែលកំពុងចូលរួមនេះថាពួកយើងអត់បានចំណាយលុយប៉ុន្តែបែរទៅជាមនុស្សចូលរួមដូចនៅបាត់ដបងជិត100រូបចូលរួម80រូបជាងនៅសៀមរាបកាលពីចុងឆ្នាំទៅប្រមាណជា40រូបជាងឥឡូវនេះនៅសៀមរាបនៅប្រទេសស្រីនេះមានតាមដែលហៅហ្នឹងគឺគាត់ហៅមកច្រើនប៉ុន្តែដោយសារតែបងប្អូននៅចាំថ្ងៃនេះគឺថ្ងៃដែលពួកគាត់រវល់អញ្ចឹងគាត់មិនអាចមកប៉ុន្តែស្អែកអាចមកច្រើនប៉ុន្តែយ៉ាងហោចណាស់មួយថ្ងៃនេះមានអ្នកចូលរួមជាង20រូបដែរបងប្អូនណាបើគិតជាការចាយលុយច្រើនប៉ុន្តែលុយមិនសំខាន់ក្នុងការនិយាយទេអ្វីខ្ញុំចង់និយាយគឺអីគេការចូលរួមអ្នកខ្លះយកជែកមកអ្នកខ្លះយកនំមកអ្នកខ្លះយកក្បាលគូមកមានអ្នកយកក្បាលគូមកប្រឹកមិញណាបងឃើញបង30បងសានសិតគីហារយគាត់មកយ៉ាងណាចៃពៅប្តីរបស់ចៃពៅឈ្មោះសានសិតណា4នាក់លោកគ្រូវិតលោកគ្រូវត្តយើងណាបងសរាមបងលូនលោកគ្រូវត្តនឹងក៏មកដែរឥឡូវបងគ្រូវត្តមករៀននេះរៀនណារៀនណាឲ្យប្រពន្ធមើលប្រពេបងប្អូនវាជាកម្លាំងចិត្តសម្រាប់ពួកយើងនៅពេលណាដែលដឹងថាខ្មែរចង់ចេះចង់ដឹងហើយរឿងដ៏គួរឲ្យអស្ចារ្យថ្ងៃនេះសុភាគឺមានយាយមករហូតដល់4-5រូបអីនោះព្រឹកមិញហើយនៅសល់ពេលថ្ងៃ3រូបប៉ុន្តែគឺយើងមានយាយជាមនុស្សចាស់ជាទីគោរពស្រឡាញ់នោះ2រូបពូកែគិតពូកែនិយាយមានសិលសមាធិបញ្ញាកាន់សិល8កាន់សិល8តាំងពីអាយុ30ជាងរហូតដល់អាយុ80ហើយមកស្រឡាញ់ជាតិហើយមកការពារកិច្ចព្រមព្រៀងប៉ារីសបងប្អូនខ្ញុំក៏មិនដែរបានចាប់អារម្មណ៍ខ្លាំងទេបងប្អូនដែរបងណាមកជាមួយយើងប្រមិញបូនីតាចាបូនីតាបូនស៊ីណាតបងឯងឈ្មោះ Facebook នីតាពេលដែលយើងឃើញមនុស្សចាស់អាយុ80ហ៎បងប្អូន87ហ្នឹងមកអង្គុយរៀនហើយរៀនមួយថ្ងៃពេញតរោណាហើយដឹងរឿងស្ទើរតែគ្រប់សពបែបយ៉ាងតាំងពីសម័យលន់ណល់មកពួកគាត់អ្នករៀនប្រវត្តិសាស្ត្របងប្អូនអើយនេះគឺជារឿងសំខាន់ណាស់សម្រាប់ពួកយើងវាជាកម្លាំងចិត្តរបស់ពួកយើងណាបងចន្ទថាកូនពៅពួកយើងបានដឹងថាព្រឹកមិញមានអ្នកចូលរៀនអាយុប្រហែលជា3ឆ្នាំមួយកូនតូច3ឆ្នាំទៅសល់2ទៀតប្រហែលជា5 6ឆ្នាំបងផលបតិនៅនេះហើយអ្នកម្ដាយអាយុ80 81ឆ្នាំគាត់ពិតជាលើកកម្លាំងចិត្តពួកខ្ញុំខ្លាំងណាស់បងផលបតិលើកទឹកចិត្តខ្លាំងណាស់ពួកយើងតែងតែគិតថាពួកយើងក្មេងឈាមរាវដើរអីតែប្រេះតែប្រាស់ដើរប្រេះប្រាស់ហ៎តែពេលដែលដឹងថាមានមនុស្សចាស់អាយុ80 81ឆ្នាំបែរទៅជាយល់ថាអាហ្នឹងវាត្រូវហើយអត់ខុសទេបានន័យថាភ្នែកយើងភ្លឺជាងមុនថាយើងមិនងងឹតទេពួកយើងមិនបានរើសផ្លូវដើរខុសទេផ្លូវនេះគឺជាផ្លូវត្រូវហើយនៅត្បូងឃ្មុំអាយុ80ដែរ78 79ហើយអតីតជាមេតបនៅព្រៃវែងក៏ចឹងដែរគាត់បានចូលរួមរៀនទេបងអ្នកព្រៃវែងប៉ុន្តែពួកយើងទៅផ្សាយនៅក្នុងវត្តមួយឈ្មោះវត្ត
្រៃដើមសោះមែនទេព្រៃដើមសោះនោះនឹងយាយជីសុំសិលតែហ្មងអាយើងទៅឲ្យគាត់ដប់ចៅមកនោះលោកពូគាត់ថាតែតាក់ជាមេខងដែរណាគាត់ស្អីបងលោកប្រុសអាអីទេហើយជាអតីតមានដឹកនាំកងពលមួយនៅសម័យឆ្នាំ79 80គាត់ថាទៅរំដោះខ្មែរស្រាប់តែចេញមករំដោះខ្មែរអត់ឃើញរំដោះខ្មែរគាត់ដកខ្លួនចេញបឹងអ្នកមានយូអូនអ្នកមានយូអេងជួយមកដល់ហើយជួបគ្នានៅរតនគិរីនោះលឺសូនអ្នកមានយូអេងចង់មកសៀមរាបនេះដែរប៉ុន្តែឃើញកំពុងតែរៀបពិធីមង្គលការឲ្យចៅឲ្យក្មួយអញ្ចឹងទៅមកក៏ទេប៉ុន្តែបើចង់មកស្អែកពីព្រលឹមពួកខ្ញុំនៅទីនេះរហូតដល់រសៀលឥឡូវខ្ញុំស្លេះប៉ុណ្ណឹងសិនមិនមែនអួតថាមនុស្សចាស់ហើយធ្វើឲ្យពួកយើងនឹងវោអវាមិនអល់ដល់ណាស់ហ្នឹងទេប៉ុន្តែវាពិតជាកោតសរសើរណាស់ដែលពួកយើងយល់ថាពួកយើងមិនបានចាត់គំពីខុសទេចាស់ដែលចេះដឹងរឿងសង្គមជាតិច្រើនគាត់មើលបានឆ្ងាយហើយបែរតែជាគាត់ចាប់យកកិច្ចព្រមព្រៀងប៉ារីដែរអញ្ចឹងវាកំឡុងនឹងវាខ្លាំងណាស់ណាអ្នកម្ដាយពេចហោហើយនឹងអ្នកម្ដាយមិនជឿណាមិនជឿណាម៉ែរបស់ខ្ញុំអាយុ78 79ឆ្នាំនេះដែរអាយុប្រហែលម្ដាយខ្ញុំដែរម៉ែខ្ញុំកើតឆ្នាំជ្រូកសម្ដាយសុភាកើតឆ្នាំអីអត់ស្គាល់ម្ដាយកើតឆ្នាំអីឡើយជឿអត់ចាំជ្រូកបងឃើញមុខគាត់ហ្នឹងគឺកើតឆ្នាំជ្រូកហើយគាត់ឆ្នាំថោះអេឆ្នាំថោះឆ្នាំថោះថោះហ្នឹងឯងជ្រូកស្រីប៉ុណ្ណឹងអញ្ជើញទៅទៀតបងប្អូនជនរួមភាសាបងពូទីណាឯកាអ្នកមីងយូអូនពួកយើងគឺខំប្រឹងបន្តដំណើរទៅមុខសុភាឥឡូវនេះដល់ម៉ោងពួកយើងបានជូនបងប្អូនថាហេតុអ្វីបានជាខ្មែរពិបាកក្នុងការបង្កើតឯករាជ្យជាតិពិបាកណាហើយពិបាកបង្កើតហើយពិបាកនឹងធានាការពារឯករាជ្យជាតិមុននឹងពួកខ្ញុំចូលដល់ប្រធានបទថាតើហេតុអ្វីបានជាការដកកងទ័ពបរទេសគឺចាំបាច់មានការធានាត្រួតពិនិត្យជាលក្ខណៈអសរដោយអង្គការសហប្រជាជាតិនៅក្នុងកិច្ចព្រមព្រៀងប៉ារីហេតុអ្វីចាំបាច់មានការត្រួតពិនិត្យការដកចេញពីក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិពឹងឲ្យសភាជួយអាននៅឯកសារទាំងស្រុងដែលយើងបាននិយាយគ្នាកន្លះមកមុនហេតុអ្វីបានជាពិបាកបង្កើតនិងថែរក្សាឯករាជ្យជាតិខ្មែរម្ល៉េះចម្លើយទាំងអស់គឺមាន5ជូនដល់បងប្អូននៅក្នុងចំណុចថាហេតុអ្វីបានជាខ្មែរពិបាកបង្កើតឯករាជ្យនិងថែរក្សាឯករាជ្យម្ល៉េះពិបាកបង្កើតនិងពិបាកថែរក្សាឯករាជ្យខ្មែរម្ល៉េះចំណុចទី1គឺដោយសារតែខ្មែរខ្សោយមានដែលមាននយោបាយសេដ្ឋកិច្ចវប្បធម៌យោធានិងធនធានមនុស្សគឺខ្សោយទាំងអស់ក្នុងរយៈពេលប្រមាណ400ឆ្នាំចុងក្រោយនេះហេតុផលទី2គឺរបបកុម្មុយនីស្តផ្ដាច់ការសក្តិភូមិដែលជារបបត្រូវតែពឹងបរទេសដើម្បីកាងរបបរបស់ខ្លួនពីព្រោះចំណុចកព្រោះចំណុចកដែលខ្មែរខ្សោយចង់និយាយថារបបដឹកនាំខ្មែរនៅក្នុងរយៈពេល400ឆ្នាំចុងក្រោយហ្នឹងគឺកុម្មុយនីស្តផ្ដាច់ការកុម្មុយនីស្តសក្តិភូមិរហូត
ហើយធម្មតាតែរបបដឹកនាំគុំមនេះប្រកាសសារិភូមិហើយនៅពេលដែលខ្មែរកំពុងសោយដូចបានដៃដាប់ចំណុចកនោះវាធ្វើឲ្យអារបបនឹងវាត្រូវពឹងបរទេសហើយចង់និយាយថាបើកាលណាយើងដឹកនាំតាមបែបគុំមនេះប្រកាសសារិភូមិគឺត្រូវពឹងបរទេសពីព្រោះតែខ្មែរសោយដូច្នេះហើយបានជាពិបាកបង្កើតឯករាជ្យពិបាកក្នុងការធានាឯករាជ្យហេតុផលទី3គឺដោយសារតែមានបិសាចដឹកនាំប្រទេសទាំងមន្ត្រីនិងមេដឹកនាំគឺជាបិសាចកៅអីជាបិសាចបាក់ពួកក្រុមគ្រួសារនិងបិសាចទ្រព្យសម្បត្តិបើពួកគេសុទ្ធតែជាបិសាចបែបនេះពួកគេមិនអាចអតិភិបរឿងជាទេដឹងតែរឿងក្រុមបាក់ពួកនិងទ្រព្យសម្បត្តិតែប៉ុណ្ណោះហេតុផលទី4ដែលខ្មែរពិបាកបង្កើតនិងពិបាកធានាឯករាជ្យក៏ព្រោះតែមេដឹកនាំមន្ត្រីនិងពលរដ្ឋរស់ស្វាមជាមួយនឹងរបបកុម្មុយនីស្តផ្ដាច់ការសក្តិភូមិទាំងនេះគឺខ្មែរងើបមិនរួចពីរបបកុម្មុយនីស្តផ្ដាច់ការនិងសក្តិភូមិឡើយហើយក៏នាំទៅរកទាញទៅរកការពឹងបរទេសបើពឹងបរទេសហើយដែលមានចំណុចកនឹងខោអញ្ចឹងចង់បង្កើតឯករាជ្យជារឿងមួយដ៏ពិបាកណាស់នៅក្នុងចំណុចចុងក្រោយជាចំណុចទី5បានជាខ្មែរពិបាកបង្កើតឯករាជ្យនិងពិបាកធានាឯករាជ្យក៏ព្រោះតែភូមិសាស្ត្ររបស់ខ្មែរគឺនៅចន្លោះសៀមហើយនឹងយួនដែលចង់ឈ្លានពានខ្មែរមិនឈប់មិនឈរប្រមាណជា400ឆ្នាំហើយសូមបងប្អូនមើលចំណុចកចំណុចខនិងចំណុចគនិងចំណុចខ4ចំណុចនឹងបូកបញ្ចូលគ្នាមកហើយវាគួរឲ្យសង្វេគថាទីតាំងខ្មែរគឺជាទីតាំងដែលនៅចន្លោះសៀមយួនឯនយោបាយខ្មែរក៏នៅចន្លោះសៀមយួនចន្លោះចិនយួននិងនៅចន្លោះចិនអាមេរិកាំងដែលនេះហើយដែលពួកយើងបានបញ្ជាក់ថាចំនួនភូមិសាស្ត្រនយោបាយថែមួយទៀតណាអញ្ចឹងជាចំណុចថាគឺខ្មែរចង់បង្កើតឯករាជ្យខ្មែរចង់ធានាឯករាជ្យជារឿងដ៏ពិបាកអញ្ចឹងតើតើមានវិធីសាស្ត្រណាដែលអាចបង្កើតនិងធានាឯករាជ្យជូនខ្មែរបើទោះបីជាពួកយើងបញ្ជាក់ថាពិបាកបង្កើតពិបាកធានាប៉ុន្តែគឺនៅតែមានវិធីសាស្ត្រនៃការបង្កើតនិងធានាឯករាជ្យជាខ្មែរបងប្អូនវាសារនឹកឃើញដល់របៀបការពារទឹកដីខ្ញុំមានចម្រៀងមួយបទពីអ្នកបាភ្នំមកទៀតចោះសុភាជូនចម្រៀងបងប្អូនមួយបទចុងក្រោយសម្រាប់រឿងទឹកដីតែចម្រៀងនេះគឺច្រៀងដោយអ្នកបាភ្នំហើយបាភ្នំនេះគឺអ្នកបាភ្នំនេះលើងដល់កអ្នកបាភ្នំនេះគឺបានខ្ញុំបាននិពន្ធប្រហែលជា10ឆ្នាំមុនដើម្បីឲ្យគាត់បានចូលរួមនៅក្នុងការជួយជាតិហើយចម្រៀងនេះគឺមានចំឡងជើងថាដីជាជីវិតហើយដីជាជីវិតនេះគឺជាចំណែកមួយដែលពួកយើងតែងតែយល់ថាបើកាលណាយើងចង់ឲ្យជាតិរស់នោះគឺយើងដាច់ខាតត្រូវតែចាប់ដើមទៅទៀតណាអ្នកបារាំងទេណាសូមជឿThank you.
ហើយបងប្អូនដីជាជីវិតអ្នកបាភ្នំនៅអ្នកព្រីវែងតាមរយៈនេះអ្នកព្រីវែងគឺគាត់បានលាចាកពិភពគុណហើយគាត់ទៅកាន់ពិភពផ្សេងទៀតទៅបោះជាយាយជីអីជាដើមមករយៈមុនគាត់ជួយកិច្ចការងារសង្គមច្រើនតែឥឡូវនេះគាត់មានគ្រួសារគាត់មានប្តីហើយអញ្ចឹងក៏គ្រួសារមួយមួយតែមានឧបសគ្គរៀងខ្លួនណាបងប្អូនប៉ុន្តែនេះហើយគឺជាអ្វីដែលពួកយើងធ្វើពួកយើងអត់រងចាំដល់តែទំនេរទេឆ្លៀតទាំងអស់នៅគ្នាយ៉ាងឯងណាឆ្លៀតបានបណ្ណាយោប៉ុណ្ណឹងនរណាដែលតស៊ូអត់ធ្មត់មានឆន្ទៈមោះមុតនឹងបានយូរទៅអាប្អូនស្រីអមៃមិញហ្នឹងច្រៀងតាំងពី2013មកណា2013 2014មកអញ្ចឹងវាគិតទៅជិត10ឆ្នាំដែរណាជិត10ឆ្នាំហើយសុភីឥឡូវនេះគឺពួកយើងបន្តដំណើរទៅមុខហើយបងបងផលបេតិណាបងកុំនុំអតីតជួបគ្នាស្អែកនៅទីតាំងដដែលឥឡូវនេះគឺចាប់ពីអហាអំពីអ្វីដែលពួកយើងបានធ្វើឥឡូវនេះសុភាយើងចាប់ដើមចូលទៅដល់ចម្រៀងមួយបទទៀតមានចំណងជើងថាទេចម្រៀងយើងអ្នកច្រៀងចម្រៀងសុភាអ្នកច្រៀងណាហឹមបងខំសតវត្សសុភាថាអត់ចេះច្រៀងទេចម្រៀងមានចំណងជើងថាតើឯករាជ្យជាតិខ្មែរបង្កើតដោយរបៀបណាទេសុភាដូចពាក្យចម្រៀងពាក្យប្រៀបធៀប
អត់ធ្វើជាជួលថ្ងៃនឹងនិយាយច្រើនជាងបងពេកចាតោះឥឡូវប្រធានបတ်របស់យើងគឺនិយាយអំពីវិធីសាស្ត្របង្កើតនឹងធានីឯករាជ្យជាតិខ្មែរប៉ុន្តែមុននឹងយើងដល់វិធីសាស្ត្រយើងនិយាយអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសិនកិច្ចព្រមព្រៀងប៉ារីនឹងគឺបានសរសេរថាការដកកងទ័ពជាមួយយោធាបរទេសគ្រប់ប្រភេទទាំងអស់ចេញពីកម្ពុជាគឺត្រូវតែធ្វើការត្រួតពិនិត្យស៊ើបអង្កេតនិងធ្វើជាលិខិតអសរដោយអង្គការសហប្រជាជាតិឈ្មោះថាក្រមព្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិតាមយោបល់សភាហេតុអ្វីបានជាការដកកងទ័ពរបស់បរទេសទាំងអស់ត្រូវការការត្រួតពិនិត្យពីក្រមព្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិយើងមានធ្លាប់អង្គការបារាំងថាប្រកួតឯករាជ្យខ្មែរ9វិច្ឆិកា53អត់ចាំបញ្ហាធួរផងហោះដល់ពេលយើងមានសន្តិសុខជ្រូណែល54 20 21កក្កដា54យួននឹងបារាំងថាដកកងទ័ពទៅកម្ពុជាអត់មានចាំបញ្ហាធួរពិនិត្យផងហើយបន្ទាប់មកកិច្ចព្រមព្រៀងប៉ារី27ខែមករាឆ្នាំ1973កក់យួននឹងអាមេរិកថាដកខងគ្រាប់ចេញពីកម្ពុជាជំនួយយោធាពីកម្ពុជាអត់មានណាគេទទួលបានផងមិនក៏គេធ្វើបានឯកសារទាំងអស់ហ្នឹងអត់មានការទទួលបានផងប៉ុន្តែហេតុអ្វីក្នុងកិច្ចព្រមព្រៀងប៉ារីបែរទៅជាត្រូវការការទទួលបានការដកចេញទាំងមុនហើយនិងទាំងកំឡុងពេលនៃការអនុវត្តដំណាក់កាលអន្តរកាលហើយអ្នកដែលទទួលបាននោះគឺហេតុអ្វីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិខ្ញុំសូមធ្វើការចែករំលែក3គំនិតពាក់ព័ន្ធជាមួយនឹងមូលហេតុដែលនាំឲ្យការត្រួតពិនិត្យតាមដាននិងបញ្ជាក់ជាលិខិតអសរដែលធ្វើឡើងដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបងប្អូនក៏អាចជួយឆ្លើយសំណួរនេះដែរអញ្ចឹងជាគំនិតរបស់ខ្ញុំថាទី1ដោយសារតែការមាននៅបទពិសោធន៍បទពិសោធន៍យ៉ាងហោចណាស់ក៏ក្នុងកិច្ចព្រមព្រៀងច្បាប់អន្តរជាតិចំនួន2ដែរគឺសន្និសីទស៊ឺណែវឆ្នាំ1954ដែលគោលបំណងគឺការបង្កើតឯករាជ្យឲ្យខ្មែរតែដោយសារតែអត់មានយន្តការពីអង្គការសហប្រជាជាតិក្នុងការត្រួតពិនិត្យតាមដាននិងបញ្ជាក់ជាលិខិតអក្សរបូកជាមួយនឹងច្បាប់អន្តរជាតិមួយទៀតគឺថ្ងៃ27ខែមករាឆ្នាំ1973ក៏ជាកិច្ចព្រមព្រៀងអន្តរជាតិដែលចង់ឲ្យខ្មែរឯករាជ្យសន្និសីទឆ្នាំ54គឺរវាងបារាំងនិងយួនដែលត្រូវដកចេញពីខ្មែរនិងប្រគល់ឯករាជ្យជូនខ្មែរថ្ងៃ27មករា73ជាកិច្ចព្រមព្រៀងរវាងយួនជាមួយនឹងអាមេរិកដែលត្រូវតែប្រគល់ឯករាជ្យសន្តិសុខសន្តិភាពជូនខ្មែរតែដោយសារតែបទពិសោធន៍នៃច្បាប់អន្តរជាតិ2នេះបើន័យថាមានច្បាប់ផ្សេងតែយ៉ាងហោចណាស់ចុះក៏ជាច្បាប់អន្តរជាតិ2នេះដែលអត់មានយន្តការនៃការត្រួតពិនិត្យតាមដាននិងបញ្ជាក់ប្តឹងផ្តល់ទាមទារតវ៉ាអញ្ចឹងហើយវាជាបទពិសោធន៍មួយថាបើខ្មែរនៅតែបែបនេះទៀតបើច្បាប់អន្តសាជាតិមួយនៅតែគ្មានការត្រួតពិនិត្យតាមដាននិងបញ្ជាក់ជាលិខិតអសរគឺมันអាចចូលរួមបង្កើតឯករាជ្យជូនខ្មែរបានឡើយពីព្រោះយើងមើលអំពីចរិតលក្ខណៈបរទេសដែលឈ្លានពានខ្មែរគេខ្លាំងជាងខ្មែររួចស្រេចទៅហើយបើបរទេសនោះដកចេញឬក៏ជា
ពិសេសពេលដែលបរទេសនោះមិនដកចេញក៏ខ្មែរមិនអាចធ្វើអ្វីបរទេសនឹងបានដែរពួកអត់មានយន្តការនៃការត្រួតពិនិត្យពីអាញាធររបស់ពិភពលោកគឺអង្គការសហប្រជាជាតិអត់មានយន្តការនៃការប្តឹងថាបើអ្នកឯងមិនដកខ្ញុំប្តឹងទៅក្រមរក្សាសន្តិសុខខ្ញុំប្តឹងទៅសហប្រធានឬក៏ប្រើធម្មនុញ្ញអង្គការសហប្រជាជាតិវាអត់មានអញ្ចឹងនេះជាបទពិសោធន៍ថាបើខ្មែរបើបង្កើតឯករាជ្យខ្មែរគឺត្រូវមានការបញ្ជាក់ជាលេខលក្ខអក្សរពីក្រមរក្សាសន្តិសុខអង្គការសហប្រជាជាតិទើបជាការបង្កើតឯករាជ្យទើបជាការធានាឯករាជ្យហេតុផលទី2បងប្អូនដោយសារតែហេតុអីបានជាការត្រួតពិនិត្យនិងបញ្ជាក់ការត្រួតពិនិត្យតាមដាននឹងបញ្ជាក់ជាលេខលក្ខអក្សរត្រូវតែធ្វើដោយក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិពីព្រោះយើងទៅមើលអំពីអ្វីដែលបានកើតឡើងទំហំនៃចំនួនដែលបានកើតឡើងមិនមែនជារឿងចំនួនផ្ទៃក្នុងឬក៏សង្គ្រាមស៊ីវិលផ្ទុយទៅវិញសង្គ្រាមនេះគឺទាល់តែទំហំសមត្ថភាពក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងអង្គការសហប្រជាជាតិទើបអាចធ្វើទៅបានដែលប្រើភាសាប្រៀបធៀបថាមិនមែនសុកសុកក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិចេះតែមកអន្តរាគមចេះតែមកដាក់កាតព្វកិច្ចរបស់ខ្លួនធ្វើទេលុះត្រាតែរឿងដែលបានកើតឡើងហ្នឹងគឺពាក់ព័ន្ធដល់បេសកកម្មរបស់ពួកគេអញ្ចឹងសង្គ្រាមឈ្លានពានរបស់បរទេសគ្រប់ប្រភេទមកលើទឹកដីខ្មែរសង្គ្រាមអ ுக ្រិតកម្មសង្គ្រាមប្រឡាយពូជសាសន៍អំពើប្រឆាំងជាមួយនឹងមនុស្សជាតិ3នេះគឺប៉ះពាល់ដល់សិទ្ធិមនុស្សធ្ងន់ធ្ងរអញ្ចឹងត្រូវតែប៉ះដល់បេសកកម្មរបស់អង្គការសហប្រជាជាតិឯសង្គ្រាមឈ្លានពានគ្រប់រូបភាពទាំងអស់នឹងចំនួនភូមិសាស្ត្រនយោបាយបូកជាមួយនឹងសង្គ្រាមអ ுக ្រិតកម្មនេះវានឹងក្លាយទៅជាសង្គ្រាមលោកលើកទី3អញ្ចឹងក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងអង្គការសហប្រជាជាតិគឺมันអាចក្បត់កាតព្វកិច្ចបេសកកម្មរបស់ខ្លួនឡើយដែលបានចែងក្រោយសង្គ្រាមលោកលើកទី2និងដែលមានកំណត់ក្នុងច្បាប់កម្ពុជារបស់ខ្លួនគឺធម្មនុញ្ញអង្គការសហប្រជាជាតិថាមិនបណ្តោយឲ្យមានសង្គ្រាមលោកលើកទី3កើតឡើងមិនបណ្តោយឲ្យមានវិនាសកម្មធ្ងន់ធ្ងរចេញពីសង្គ្រាមលោកជាដាច់ខាតអញ្ចឹងអ្វីដែលបានកើតឡើងនៅខ្មែរគឺវាប៉ះពាល់ទៅដល់បេសកកម្មរបស់អង្គការសហប្រជាជាតិរបស់ក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិពីព្រោះតែមានសង្គ្រាមលោកលើកទី3កើតឡើងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរវិនាសកម្មធ្ងន់ធ្ងរគឺប៉ះពាល់ដល់សន្តិសុខសន្តិភាពរបស់ពិភពលោកហើយអញ្ចឹងគឺក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលមានទិសដៅដ៏សំខាន់នៅក្នុងការរក្សាសន្តិសុខសន្តិភាពរបស់ពិភពលោកគឺมันអាចឈួរអបដៃទេបើកាលណាតែខ្លួនមិនដាក់យន្តការនៃការត្រួតពិនិត្យតាមដាននិងបញ្ជាក់ជាលេខលក្ខអក្សរទេគឺมันអាចសម្រេចបានបេសកកម្មនិងគោលដៅមួយនេះគឺរក្សានិងបង្កើតសន្តិសុខសន្តិភាពថ្នាក់តំបន់ថ្នាក់ពិភពលោកហើយនឹងចំណុចទី3តើហេតុអីបានមានបេសកកម្ម
ហេតុអីបានជាចាំបាច់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិជាអ្នកធ្វើគឺខ្ញុំគិតថាដោយសារតែវាខុសអំពីត្រង់បេសកកម្មបន្តិចនៅចំណុចទី3ដែលខ្ញុំចង់បញ្ជាក់គឺវាពាក់ព័ន្ធជាមួយនឹងលទ្ធភាពសមត្ថភាពត្រង់ថាបើយើងមើលនៅលើពិភពលោកនេះគឺបើនិយាយអំពីជាស្ថាប័នជាអាជ្ញាធររបស់ពិភពលោកគឺអង្គការសហប្រជាជាតិនឹងឯងអញ្ចឹងតែអង្គការសហប្រជាជាតិចាប់ផ្ដើមធ្វើអង្គការសហប្រជាជាតិមានសមាជិករបស់ខ្លួន192ប្រទេសឥឡូវ193ប្រទេសអញ្ចឹងបើនិយាយអំពីធនធានថវិកាហិរញ្ញវត្ថុគឺអង្គការសហប្រជាជាតិមានព្រោះធម្មតាការចូលរួមបញ្ចប់នៅសន្តិការចូលរួមចប់សង្គ្រាមលោកការចូលរួមបញ្ចប់ការរីករាលដាលនៃសង្គ្រាមលោកគឺត្រូវការការផ្តល់ជំនួយបែបមនុស្សធម៌ជាហិរញ្ញវត្ថុជាសម្ភារៈស្បៀងនានាអញ្ចឹងពីអង្គការសហប្រជាជាតិគេមានសមាជិកអង្គការសហប្រជាជាតិផងនិងគេមានបណ្ដាញថ្នាក់តំបន់ថ្នាក់អន្តរជាតិបើយើងមើលអំពីច្បាប់និងយន្តការអន្តរជាតិដើម្បីធានាគឺមានរួចជាស្រេចទៅទៀតអញ្ចឹងហើយបានជាតកតងនឹងសិទ្ធិមនុស្សធានាការគោរពសិទ្ធិមនុស្សគឺមានកតិកាសញ្ញាអនុសញ្ញានឹងស្ថាប័នដែលទទួលខុសត្រូវចេញពីអង្គការសហប្រជាជាតិគេមានទៀតអញ្ចឹងបានន័យថាគឺមានរួចជាស្រេចនៅសមត្ថភាពនិងលទ្ធភាពដែលពួកគេធ្វើឲ្យពួកគេគឺមានទឹកមាត់ប្រៃចង់គៀងគោថវិកាបច្ចេកទេសកងទ័ពពីប្រទេសណាដែលជាសមាជិករបស់ខ្លួនពីថ្នាក់តំបន់គឺអង្គការសហប្រជាជាតិអាចធ្វើទៅបានហើយប្រកបទៅដោយអភិក្រិតភាពទៀតប្រកបទៅដោយតម្លាភាពដែលគ្រប់ភាគីទាំងអស់គឺបានព្រមព្រៀងគ្នាទៅទៀតព្រោះបើគ្រប់ភាគីទាំងអស់មិនព្រមព្រៀងគ្នាហើយមិនអាចមានអភិក្រិតភាពទេក៏មិនអាចឲ្យមានយន្តការក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមកធ្វើនឹងដែរខ្ញុំគិតថាចែកចំណែក3ខ្លឹះប៉ុណ្្នឹងចាបងកញ្ញាស្រីលក្ខមិនមែនតែពួកខ្ញុំទេជាសសរទ្រូងដ៏រឹងមាំរបស់ជាតិគឺយើងទាំងអស់គ្នាឬក៏បងកញ្ញាស្រីលក្ខយល់ថាបងមិនចង់ចូលរួមជួយជាតិទេបើពួកខ្ញុំទាំងពីរជាសសរទ្រូងពួកខ្ញុំមិនបដិសេធទេប៉ុន្តែយើងទាំងអស់គ្នាដែរបងដែរបងអូនហូលសិនដែរបងប្អូនជនរួមភាសាអាយុ90ឆ្នាំថ្ងៃនេះក៏ដោយបងអូនសឿបសាដែរពលករចំណាក់ស្រុកជនភៀសខ្លួនកូនចៅជនភៀសខ្លួនមនុស្សដែលមានពិការភាពអ្នកទុកមេរោគអេតជនជាតិដើមជនជាតិភាគតិចដែរបានទេបងកញ្ញាស្រីលក្ខយើងធ្វើជាសសរទ្រូងរបស់ជាតិទាំងអស់គ្នាបានទេរៀនច្បាប់ចេះច្បាប់យល់ច្បាប់ជឿទៅលើច្បាប់បានទេបងប្អូនអើយជុំជាតិសួរជុំជាតិសួរជុំជាតិសួរអត់ឃើញម្ចាស់ចម្លើយទេសភាម្ចាស់ចម្លើយចុះបងសួរក៏អត់ឆ្លើយហ្នឹងម្ចាស់ចម្លើយដល់បងលូនមកបងលូន
តើសសរទ្រូងរបស់ជាតិមានតែសោភាស្រូនទេមានទេឬក៏បងដែរឬក៏បងពូទីណាឯកាដែរបងសរួនដែរបងយ៉ាត់សំអល់ដែរទេអត់ព្រមក៏អត់ចោះខ្ញុំមិនទៅបង្ខំអីក៏សួរចង់ដឹងតែបានគ្នាចឹងនេះទៅវាក៏ដែរមាន3ស្រដីមាន4ណាបាននេះអីទៅដៅឲ្យមាន3គឺកាយវាចាចិត្តកាយវាចាចិត្តដើរស្របគ្នាកាយសកម្មភាពវាចាការនិយាយស្ដីសូត្រកំណាចម្រៀងចិត្តការសម្ដែងចិត្តគិតប្រតិវិចារណាលពុសិលសមាធិដើរមាន3គឺដើរដោយកាយវាចាចិត្តដើរជាមួយសិលសមាធិបញ្ញាស្ដីឲ្យមាន4អីគេមេត្តាករណាមុទិតាឧបេក្ខា4មកនេះថាអញ្ចឹងទៅបានគេបកស្រាយអីក៏បកស្រាយទៅយើងបកស្រាយអញ្ចឹងទៅយើងមានមេត្តាយើងចេះអាណិតស្រឡាញ់ករណាយើងចេះអាណិតយើងចេះស្រឡាញ់យើងមានមុទិតាយើងមានឧបេក្ខាយើងចេះទំនុកបំរុងគេឲ្យគេរត់រត់ប្រសើរគេរត់ឲ្យល្អដូចលោកគ្រូវត្តបានប្រពេឲ្យគាត់អស់ស្អីនឹងបងនូនឥឡូវនឹងចាំប្រពេឡើងថត់អស់បងធីមីបានគូមួយគូគូគូចង់និយាយជាមួយពួកខ្ញុំសង្អីឲ្យតែឃើញពួកយើងដើរទៅគឺតែសម្លឹងមើលព្រះស្មាក់ម៉ក់ម៉ក់ម៉ក់ចង់និយាយរកអត់ដឹងនិយាយមកជាមួយយើងតែងាយណាបងអូនឆែពេកអញមកពីណាបងអូនលពូសុខអមមិញសុភាបាននិយាយអំពីការបង្កើតឯករាជ្យជាតិខ្មែរដោយក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមិញបងខឹមសតវត្សចាប់តននេះបងកសិកររៀនច្បាប់ឥឡូវខ្ញុំសង្ខេបជូន3ខ្ញុំបានសរសេរដែរព្រោះឥឡូវខ្ញុំព្យាយាមសរសេរណាលោកអ៊ំបានអនណាអរគុណណាស់លោកអ៊ំបានអនបងប្អូនបងអូនសឿសាទកត្តាដែលអង្គការសហប្រជាជាតិមកបង្កើតឯករាជ្យជាតិឲ្យខ្មែរក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមកបង្កើតឯករាជ្យជាតិឲ្យខ្មែរណាបងអូនដាលីឆោមអត់ទេគូវិសីឆ្អែតឡើងប៉ោងពោះមូលដោយកតិនដាលីសូពាកនឹងនេះវាមូលដោយកតិនណាស្គាល់កតិនអញ្ចឹងស្គាល់មូលដោយកតិនដឹងហ្មងបងប្អូនពីព្រោះអ្នកដែលអាចបញ្ចប់សង្គ្រាមឆ្លៀនពៀនសង្គ្រាមភូមិសាស្ត្រនយោបាយសង្គ្រាមលោកលើកទី3គឺក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិព្រោះវាជាស្ថាប័នតែមួយគត់នៅលើពិភពលោកដែលអាចមានអាញាសឹកនិងអាញាធัวក្នុងការបញ្ចប់ភាពគ្មានសន្តិភាពរបស់ពិភពលោកគឺមានតែក្រុមប្រឹក្សាសន្តិសុខទេអញ្ចឹងបើចាប់អត់ទាន់ខ្ញុំនិយាយម្ដងទៀតណាបងខឹមសតវត្សបងលូនកត្តាដែលធ្វើឲ្យអង្គការសហប្រជាជាតិទើបអាចបង្កើតឯករាជ្យជាតិឲ្យខ្មែរពីព្រោះសង្គ្រាមនៅកម្ពុជាជាសង្គ្រាមភូមិសាស្ត្រនយោបាយជាសង្គ្រាមឈ្លានពានជាសង្គ្រាមលោកលើកទី3អញ្ចឹងមានតែក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទេទើបអាចមកបង្កើតឯករាជ្យជាតិឲ្យខ្មែរបានអញ្ចឹងហើយបានជាក្នុងឯកសារកិច្ចព្រមព្រៀងប៉ារីក្នុងទំព័រ199និង200គឺមាត្រាទី6នឹងមាត្រាទី7សរសេរថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិតំណាងដោយអ៊ុនតាក់នោះគឺត្រូវតែរួតពិនិត្យស៊ើបអង្កេត
ដោយធ្វើជាលិលាអសររាល់ការដកខងគប់ជំនួយយោធាបរទេសគ្រប់ប្រទេសចេញពីកម្ពុជាអាគ្រានឹងមិនទេដោយសារតែក្រមប្រឹក្សាសន្តិសុខអង្គការសហជីពជាអ្នកអនុវត្តមានអាជ្ញាសឹកអាជ្ញាសឹកអាចប្រើកងទ័ពនិងអាជ្ញាធរគឺប្រើច្បាប់ដើម្បីអនុវត្តសន្តិភាពពិភពលោកនេះគឺជាហេតុធំបំផុតទី1លពូសុខគូបូនហូសែន2ក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគឺជាស្ថាប័នដែលអាចវេចញែកឲ្យច្បាស់ឬក៏កាត់ក្តីថាសង្គ្រាមនៅកម្ពុជាជាសង្គ្រាមស៊ីវិលឬក៏សង្គ្រាមភូមិសាស្ត្រនយោបាយជាសង្គ្រាមស៊ីវិលឬក៏សង្គ្រាមឈ្លានពានជាសង្គ្រាមស៊ីវិលឬក៏សង្គ្រាមលោកគ្មាននរណាអាចចាត់វិធានការនឹងបានឡើយមានតែអង្គការសហប្រជាជាតិទេទើបអាចមានការសម្រេចចិត្តមួយច្បាស់លាស់បើកាលណាចង់រំលាយចង់រំសាយកងទ័ពយួនចេញពីកម្ពុជាអត់មានស្ថាប័នណាដែលមានសមត្ថភាពក្នុងការបញ្ជាក់ថាយួនឈ្លានពានឬអត់ទេអង្គការសហប្រជាជាតិទើបមានអំណាចហ្នឹងសង្គ្រាមឈ្លានពានឬក៏សង្គ្រាមស៊ីវិលសង្គ្រាមឈ្លានពានឬក៏ជាសំទោសសង្គ្រាមភូមិសាស្ត្រនយោបាយឬក៏សង្គ្រាមស៊ីវិលសង្គ្រាមលោកលើកទី3ឬក៏សង្គ្រាមស៊ីវិលអង្គការសហប្រជាជាតិគឺជាអ្នកកំណត់រឿងនេះចុងក្រោយបងប្អូនជនរួមភាសាហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានសម្រេចថាមានតែបង្កើតនូវឯករាជ្យភាពឲ្យខ្មែរដើម្បីធានាដល់អភិក្រភាពនិងឯកភាពជាតិកម្ពុជាទើបអាចបង្កើតសន្តិសុខក្នុងសន្តិសុខនិងសន្តិភាពក្នុងតំបន់និងអន្តរជាតិដោយអង្គការសហប្រជាជាតិជាអ្នកអនុវត្តអត់មាននរណាអាចអនុវត្តបានទេអញ្ចឹងហត្ថលេខីកិច្ចព្រមព្រៀងប៉ារីសជឿថាមានតែក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទេព្រោះក្រុមប្រឹក្សាសន្តិសុខអង្គការសហជាតិបង្កើតនៅឆ្នាំ45ដើម្បីធានាបញ្ចប់សង្គ្រាមលោកលើកទី2ហើយធានាមិនឲ្យមានសង្គ្រាមលោកលើកទី3អញ្ចឹងហត្ថលេខីកិច្ចព្រមព្រៀងប៉ារីសជឿថាមានតែស្ថាប័នហ្នឹងទេដែលអាចប្រមូលភស្តុតាងហើយដែលអាចធានាបានអញ្ចឹងជំនឿនេះហើយដែលធ្វើឲ្យមានតែក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទើបបង្កើតឯករាជ្យជាតិឲ្យខ្មែរក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះយើងនៅសល់ពេលកន្លះម៉ោងសភាអញ្ចឹងយើងនឹងចូលដល់កលឹះមួយទៀតចោះមានវិធីសាស្ត្រអីបច្ចុប្បន្ននេះដើម្បីបង្កើតនឹងធានាឯករាជ្យជាតិឲ្យខ្មែរបងប្អូនអាចនិយាយអាចសរសេរថាកម្ពុជាមានឯករាជ្យហើយកុំបារម្ភថ្ងៃនេះពួកខ្ញុំមិនបញ្យលរឿងមានឯករាជ្យហើយមិនឯករាជ្យហើយទេពួកយើងនិយាយអំពីរបៀបបង្កើតហើយធានាឯករាជ្យជាតិរឿងជំនួមថាថាមានហើយឬក៏កម្ពុជាមិនទាន់មានឯករាជ្យទេបងប្អូនពិភាក្សាគ្នាចុះតែពួកខ្ញុំមិនលូកមាត់ទេថ្ងៃនេះសូមនិយាយថាតើមានវិធីសាស្ត្រអីសភាអាចបង្កើតឯករាជ្យជាតិឲ្យខ្មែរហើយហើយថែរក្សាឯករាជ្យជាតិនោះបានយូរអង្វែងសូមជឿបងប្អូនជនរួមភាសាឯករាជ្យជាតិខ្មែរគឺសំខាន់ណាស់ដូច្នេះហើយនៅក្នុងការបង្កើតនៅឯករាជ្យនិងធានាឯករាជ្យជូនជាតិសាខ្មែរមានចំណុចធំ2បង
សុមារិទ្ធទីថាណាម្ចាស់ផ្ទះដែលបានឲ្យពួកយើងរៀបចំវគ្គបណ្ដុះបណ្ដាលថ្ងៃនេះជួបគ្នាស្អែកទៀតផ្ទាល់នៅត្រង់ចំណុចថាការដែលយើងការដែលអាចបង្កើតឯករាជ្យនិងការធានានៅឯករាជ្យគឺទី1ជាវិធីសាស្ត្រពីលើចុះមកក្រោមនិងវិធីសាស្ត្រពីក្រោមឡើងទៅលើវិធីសាស្ត្រពីលើចុះមកក្រោមនេះគឺក៏សង្ឃឹមថាមន្ត្រីនិងមេដឹកនាំនយោបាយស្នេហាជាតិគឺអ្នកអាចចូលរួមធ្វើឬក៏អ្នកកំពុងតែធ្វើហើយតែជាគំនិតបន្ថែមដែលអ្នកអាចចូលរួមជួយជ្រោមជ្រែងពោះបញ្ជាក់ថាពួកយើងជាពលរដ្ឋដែលនៅខាងក្រោមណាក់ក្រោមនេះគឺកំពុងតែចូលរួមធ្វើហើយអញ្ចឹងដើម្បីធានាបង្កើតឯករាជ្យនិងធានាឯករាជ្យទី1គឺការជំរុញឲ្យមានការអនុវត្តនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទាំងស្រុងពីព្រោះបើមិនដូច្នោះទេគឺបរទេសឆ្លៀនពៀននៅតែអាចរកវិធីសាស្ត្រនិងអាចឆ្លៀនពៀនខ្មែរអាចដាក់អាណានិគមផ្ទាល់ឬក៏ប្រយោលនិងរូបភាពថ្មីមកលើខ្មែរឧទាហរណ៍បរទេសឆ្លៀនពៀនគេអាចគំតិចសេដ្ឋកិច្ចខ្មែរនិងធ្វើយើងខ្សោយខ្សោយគឺมันអាចឲ្យយើងធ្វើឲ្យឯកសារកិច្ចព្រមព្រៀងអនុវត្តនឹងទេពោះយើងមួយថ្ងៃមួយថ្ងៃទប់ទល់តែនឹងភាពខ្សោយរបស់យើងចាអញ្ចឹងទី1គឺឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីរួមជាមួយនឹងច្បាប់អន្តរជាតិដទៃទៀតដែលមានការជាប់ពាក់ព័ន្ធមិនថាតែជាច្បាប់ដែលទាក់ទងជាមួយនឹងបូរណភាពទឹកដីមិនថាតែច្បាប់ដែលទាក់ទងជាមួយនឹងសិទ្ធិមនុស្សទី2គឺជាការចូលរួមធ្វើឲ្យរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនៃការបង្កើតបានច្បាប់តូចតូចនានាក្នុងការដឹកនាំជាតិគឺជាច្បាប់រដ្ឋធម្មនុញ្ញដែរកើតត្រឹមត្រូវតាមរូបមន្តគឺរូបមន្តដែលមាននៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពោះបើកាលណាតែរដ្ឋធម្មនុញ្ញគេអាចកំទេចបានជាពិសេសគឺប្រភេទ3សាច់កៅអី3សាច់ក្រុមគ្រួសារបពួកនិងបរទេសឆ្លៀនពៀនគេអាចកំទេចរដ្ឋធម្មនុញ្ញយើងបានឬក៏គេធ្វើរដ្ឋធម្មនុញ្ញយើងឲ្យលែងជារដ្ឋធម្មនុញ្ញតាមបែបប្រជាធិបតេយ្យនោះនឹងអាចរុញឲ្យខ្មែរដឹកនាំតាមបែបកុម្មុយនីស្តផ្ដាច់ការសក្តិភូមិចឹងมันអាចធ្វើយើងមានឯករាជ្យឡើយបើរដ្ឋធម្មនុញ្ញគេអាចចូលរួមកែប្រែឲ្យខុសប្រជាពីរូបមន្តចឹងមានន័យថាយើងលែងមានយើងគឺនៅចំពោះមុខបរទេសមើលអត់ឃើញថាជាការឆ្លៀនពៀនជាការសំរោបច្បាប់ឡើយពួកយើងមានរដ្ឋធម្មនុញ្ញអញ្ចឹងដូចនេះការដែលចូលរួមបង្កើតឯករាជ្យធានានៅការធ្វើនយោបាយក្នុងប្រទេសនិងក្រៅប្រទេសដោយឯករាជ្យដោយមានភាពស្មើគ្នាចំពោះមុខច្បាប់គឺរដ្ឋធម្មនុញ្ញត្រូវតែជារដ្ឋធម្មនុញ្ញធានាថាកើតចេញពីរូបមន្តដែលបានកំណត់ក្នុងកិច្ចព្រមព្រៀងហើយបើកែប្រែវិសោធនកម្មក៏ត្រូវធានាថាគឺมันធ្វើឲ្យប្រជាអំពីរូបមន្តខ្ញុំសូមបន្តបញ្ជាក់នៅចំណុចដែលយើងជាពលរដ្ឋអាចចូលរួមវិញម្ដងព្រោះកតាពីលើចុះមកក្រោមនេះគឺមានតែមន្ត្រីស្នេហាជាតិទេដែលអាចធ្វើបើមន្ត្រីដែលមានចរិតលក្ខណៈលួចជាតិលួចជាតិក្បត់ជាតិគេมันអាចមកធ្វើដើម្បីជាតិឡើយពោះវាខុសពីចរិតលក្ខណៈរបស់ពួកគេ
តែយ៉ាងណាក៏ដោយក៏នៅតែមានកតាប្រជាពលរដ្ឋជាកតាដែលអាចចូលរួមការពារឯករាជ្យនិងចូលរួមការពារធានានៅឯករាជ្យជូនពុជសាសខ្មែរដែរដូចជាប៉ុណ្ណឹងសិនតោះណាប៉ុណ្ណឹងបងប្អូនបងប្អូនអើយចង់បង្កើតហើយចង់ធានាឯករាជ្យជាតិឲ្យខ្មែរទេបងប្រុសផែនបងគៀងហុងខ្មែរអត់ឯករាជ្យគឺខ្មែរដាច់ខាតត្រូវតែបាត់ទឹកដីអស់ហើយខ្មែរលែងមានទឹកដីហើយតែខ្មែរគ្មានឯករាជ្យគឺខ្មែរមិនអាចមានរបបប្រជាធិបតេយ្យសេរីភូប៉ាទីមានរបបផ្ដាច់ការកុម្មុយនីស្តសក្តិភូមិស្ដាប់ដើមមកខ្មែរតែខ្មែរអត់ឯករាជ្យខ្មែរបែកបាក់ឯកភាពជាតិដាច់ខាតធ្វើបែកបាក់ឯកភាពជាតិព្រោះខ្មែរមកខាងមកខាងពឹងបរទេសរៀងខ្លួនអត់ឯករាជ្យចឹងឯងអត់ឯករាជ្យគឺនៅមានសង្គ្រាមប្រល័យពូជសាសន៍ហើយគេនឹងសម្លាប់ខ្មែររហូតដល់តែអស់បូនបៃម៉ាលីចាប់ដើមធ្វើជាប្រជាពលរដ្ឋឯករាជ្យតើប្រជាពលរដ្ឋឯករាជ្យគួរធ្វើអីខ្លះទើបខ្លាយជាពលរដ្ឋឯករាជ្យតិចទៀតទៅបងភាណែអូនពេចស្នើតិចទៀតបើសាខ្ញុំអត់ទាន់ចង់បញ្ជាក់យន្តការពីក្រោមឡើងទៅលើពួកដឹងថាបងស្រូនអាចគូបញ្ជាក់អីផ្សេងណាមិនចង់ទៅប្រយអញ្ចឹងមិនទាន់តាមថែមទេតែបើពេចជួយចូលរួមថែមមកទេមកវិញប្រាប់ថាអាចចូលរួមបានខ្ញុំអ្នកទេទៅពេចតែម្ដងឥឡូវនេះបងប្អូនខ្ញុំសូមចែកជាកន្លឹះឲ្យបងប្អូនរបៀបបង្កើតហើយសូភីនឹងបញ្ជាក់ថាតើកន្លឹះនីមួយៗនឹងអាចចាប់ដើមពីណាទៅបានជាពលរដ្ឋណាបងសុមារិតស៊ីថាអញ្ជើញមុនចុះលោកលពូមីងអញ្ជើញមុនកុំចាំខ្ញុំបងប្អូនបើចង់ឲ្យខ្មែរត្រូវបង្កើតបានឯករាជ្យហើយធានាឯករាជ្យបានទៀតអត់បាត់បង់ទៅណាហើយបញ្ជាក់ឲ្យណាមិញតែបាត់ឯករាជ្យខ្មែរគឺអាលីហ្មងអត់បានទេប្រទេសដទៃគេអាចនៅជាមួយអាមេរិកនៅជាមួយចិននៅជាមួយបរទេសណាបានតែខ្មែរអត់បានទេព្រោះខ្ញុំបញ្ជាក់នៅដើមមកពួកយើងបញ្ជាក់ឲ្យមិនបញ្ជាក់ឡើងវិញទេបងពូទីណៃកាបើចង់ឲ្យខ្មែរឯករាជ្យរវល់ធ្វើការធ្វើចោះបងពេជ្រសូភានិយាយបានឲ្យបងពេជ្រនឹងកុំងុយដេកធ្វើខាងកុំងុយដេកបងឃើញហុងបងនរៈហុងចំណុចចំបងធំបំផុតឲ្យធំអស់ក្រៃណាគឺការជំរុញការជំរុញឲ្យកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះអនុវត្តអត់អនុវត្តខ្មែរអត់បង្កើតឯករាជ្យអត់អនុវត្តការធានាឯករាជ្យជាតិអត់មានខ្មែរដូចជាក្មេងអាយុ5ឆ្នាំទៅវាយជាមួយយួនជាមួយសៀមជាមួយចិនអមេរិកអាយុសិតតែ20 30ឆ្នាំហើយលបុកតោការ៉ាតេតៃខ្វាន់ដូយូដូមានគ្រប់វិធីដើម្បីបំពេញយើងបាញ់ផ្ទះគេទេអញ្ចឹងមានចាប់ពួកអ្នកទាំងនោះអ្នកដែលប្រកែកយូដូតៃខ្វាន់ដូការ៉ាតេលបុកតោហ្នឹងចងគៀឲ្យជាប់តាមកិច្ចព្រមព្រៀងប៉ារីបងសូនខុនយើងខ្សោយចាំបើយើងខ្សោយយើងមិនអាចប្រើកម្លាំងកើតទេបើយើងខ្សោយយើងទៅច្បាំងជាមួយគេប្រើកម្លាំងមិនកើតអញ្ចឹងធ្វើឲ្យកិច្ចព្រមព្រៀងប៉ារីអនុវត្តហើយចាស់ធ្វើមិន2023ថ្ងៃ2024ថ្ងៃហើយលោកមុំបងប្អូនដឹងថាតើពួកខ្ញុំកំពុងធ្វើអីជាមួយកិច្ចព្រមព្រៀងប៉ារី
យើងអត់រងចាំហត្ថលេខីយើងអត់រងចាំរដ្ឋាភិបាលខ្មែរណាមួយហើយយើងរត់តែអត់រងចាំបកនយោបាយឃើញបកនយោបាយលោកគុំសខាឃើញប្រកាសលើសូឲ្យជាប់គុក27ឆ្នាំទេមិនឲ្យចាក់តងជាមួយទូតមិនឲ្យពលរដ្ឋណាទៅចូលរួមទេឲ្យនៅក្នុងផ្ទះអត់ឲ្យជួបពលរដ្ឋហើយអត់ឲ្យជួបទូតអីជាដើមបងប្អូនស្ថានភាពនយោបាយរបស់ខ្មែរវាមិនមែនថានៅលើតែបកគលណាបកណាឬក៏បរទេសណាបច្ចៈទេប៉ុន្តែយើងរៀនថាបើកាលណាខ្មែរមិនមានឯករាជ្យមិនមានការរកឯកពំរៀងបារីទេខ្មែរដែលខាត់ត្រូវទៅវិលទៅរាប់ទៅរោគបដិការកុំនេះស្ថានភាពមិនបាច់ចាំបាច់ប្រាប់ទេវាទៅអញ្ចឹងតើធ្វើយ៉ាងម៉េចពួកយើងបង្រៀនឥឡូវដើរបង្រៀនតាមខេត្តហើយសូហ្វីនឹងអាចប្រាប់គន្លឹះ5យ៉ាងដែលពួកយើងធ្វើរឿងកិច្ចពំរៀងបារី2ចង់បង្កើតឯករាជ្យហើយធានាការពារឯករាជ្យកម្ពុជាត្រូវតែបង្កើតធានាឲ្យបានរបបប្រជាធិបតេយ្យសេរីឈរលើគោលការណ៍ពហុបកទាំងទី1ទាំងទី2មានទំនាក់ទំនងគ្នាស្អិតរមួតណាស់កម្ពុជាបច្ចុប្បន្នហ៊ានតែដើរប្រឆាំងកិច្ចព្រមព្រៀងប៉ារីសចំណុចទី1គឺដាច់ខាតបង្កើតនីតិរដ្ឋប្រជាធិបតេយ្យសេរីពហុបកទេដើម្បីបង្កើតនីតិរដ្ឋប្រជាធិបតេយ្យសេរីពហុបកត្រូវការកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏ប៉ុន្តែប្រជាពលរដ្ឋធ្វើជាពលរដ្ឋឯកតនាមពលរដ្ឋនីតិរដ្ឋពលរដ្ឋសកម្មអាចជួយឲ្យកម្ពុជាបង្កើតបាននីតិរដ្ឋបានมันបានបញ្ជាក់ថាធ្វើយ៉ាងម៉េចទៅទៅជាពលរដ្ឋឯកតនាមពលរដ្ឋនីតិរដ្ឋពលរដ្ឋសកម្មទេតែសភាអាចបញ្ជាក់បានពេលដែលបងបញ្ជាក់ចប់3មិញបង្កើតនីតិរដ្ឋប្រជាតៃសេរីពុផាគឺអាចធានាដល់ឯករាជ្យបង្កើតនឹងធានាឯករាជ្យឲ្យខ្មែរបានព្រោះយើងដឹងហើយថាខ្មែរដឹកនាំតាមបែបគោលនយោបាយការគឺខ្មែរដែលខាត់ធ្វើតំពឹងបរទេសណាមួយចេះជាសំខាន់យ៉ាងខ្មែរមិនអាចឯករាជ្យទេមិនត្រូវតែការពារវប្បធម៌ជាតិអត្តសញ្ញាណជាតិប្រលឹងវប្បធម៌គឺជាដួងប្រលឹងវប្បធម៌រលត់ជាតិរលាយបើវប្បធម៌រលត់ជាតិរលាយគឺប្រជាពលរដ្ឋនិងមន្ត្រីឈ្លោះគ្នារហូតប្រជាពលរដ្ឋមន្ត្រីនិងមេដឹកនាំឈ្លោះគ្នារហូតព្រោះយើងបាត់អត្តសញ្ញាណងរុកស្គាល់ខ្មែរលែងស្គាល់គ្នាលពូដេញបាខ្មែរនិយាយខ្មែរតើត្រូវគ្នាសោះខ្មែរនិយាយខ្មែរនិយាយសំឡេងស្រាប់សំឡេងគ្នាបានតែអត់យល់គ្នាទេព្រោះយើងបាត់អត្តសញ្ញាណគឺវប្បធម៌និយាយភាសាខ្មែរឈ្លោះតែគ្នាយូយូចោតគ្នាតែក្បត់ជាតិចាប់គ្នាដាក់គុកមិនឈុំឈោទេជាគ្នាអាយ៉ងសម្រាប់គ្នាបំផ្លាញគ្នាបិសាចកៅអីបិសាចបាក់ពួកកើតឡើងដោយស្វ័យប្រវត្តិពេលដែលខ្មែរអត់មានវប្បធម៌រំលាយវប្បធម៌ចោលគឺខ្មែរនឹងវង្វេងនិយាយខ្មែរជាបញ្ចោចាប់គ្នាដាក់គុកដាក់ច្បាប់គិតតែពីបំផ្លាញគ្នា4បងប្អូនជនរួមភាសាបងអូនសុភាពចង់បង្កើតឯករាជ្យជាតិខ្មែរកុំភ្លេចសង្គ្រាមសម្រាប់ច្បាប់បរទេសមកលេបខ្មែរគឺលេបសេដ្ឋកិច្ចជាតិពាណិជ្ជកម្មហិរញ្ញវត្ថុហើយបើកាលណាយើងបោះបង់សេដ្ឋកិច្ចជាតិចោលចាប់ហើយខ្មែរបងនេះសាវយុវជនរត់ទៅស្រុកគេស្ទើរតែ 50% យុវជនប្រើតែកម្លាំងបាយអត់ប្រើជំនាញអត់ប្រើជំនាញ20 30ឆ្នាំទៀតយើងនឹងបាត់បង់សេដ្ឋកិច្ចហើយបើសេដ្ឋកិច្ចយើងនៅក្រោមគេហើយហិរញ្ញវត្ថុយើងនៅក្រោមគេហើយគ
គេបញ្ជាក្បាលម៉ាស៊ីនខ្មែរហើយអំពើពុករលួយកាត់ឡើងពេញទឹកពេញដីហើយអំពើនិទានភាពអំពើអយុធធម៌កាត់ឡើងពេញទឹកពេញដីហើយព្រោះតែសង្គ្រាមសម្រាប់ច្បាប់តែសម្រាប់ច្បាប់គេធ្វើអំពើពុករលួយភូកត្រាប់ធម្មជាតិភូកត្រាប់សេដ្ឋកិច្ចភូកត្រាប់បាត់ធរខ្មែរតែបរទេសជាអ្នកប្រើទាំងអស់ដូច្នេះពួកយើងត្រូវខំប្រឹងរៀនជំនាញជំនាញជំនាញដែលតាមទីតាំងភូមិសាស្ត្ររបស់យើងគឺជំនាញកសិកម្មជំនាញកសិឧស្សាហកម្មកែច្នៃផលិតផលកសិកម្មទៅជាឧស្សាហកម្មដូចតែយើងកំពុងអង្គុយនៅកន្លែងឡនេះគឺជាឡឡចម្រាញ់ស្លឹកគ្រៃឲ្យទៅជាប្រេងស្លឹកគ្រៃយកមកលាបសន្លាក់យកមកលាបឆ្អឹងឆ្អែងដូនតាខ្មែរធ្លាប់យកមួនបាក់ដៃបាក់ជើងយកទៅរុំនឹងស្លឹកគ្រៃឥឡូវនេះពូជខ្មែរម្នាក់នេះគឺបានយកស្លឹកគ្រៃយកមកឆ្នៃទៅជាប្រេងមិនមែនទៅជាទឹកស្លឹកគ្រៃទេណាគឺជាប្រេងចម្រាញ់មួយតោនអីបានត្រឹមតែ10លីត្រអីជាដើមគឺចម្រាញ់ហើយយកមកលាបសន្លាក់លាបឆ្អឹងឆ្អែងដែលបាក់ដែលប្រេះដែលទង្គិចដែលឈឺចាប់សរសៃទៅសូមកែច្នៃកសិផលឲ្យទៅជាឧស្សាហផលឥឡូវគាត់អាចលក់ដូរជាលក្ខណៈគ្រួសារឲ្យអ្នកភូមិវាជាចំណែកមួយដែលពួកយើងធ្លាប់និយាយមានគេធ្វើឲ្យមិនមែនតែពួកខ្ញុំចេះគិតទេបងប្អូនខ្មែរចេះគិតដូចគ្នាតែយើងដើររួមគ្នាបងប្អូនសុភាពការដកសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយមានន័យដូចម្ដេចការដកសិទ្ធិពលរដ្ឋគឺសិទ្ធិពលរដ្ឋសិទ្ធិជាមូលដ្ឋានសិទ្ធិរស់រានមានជីវិតសិទ្ធិនិយាយស្ដីសិទ្ធិដើរហើរសិទ្ធិទទួលបានមុខរបរសិទ្ធិមានជំរកសិទ្ធិទទួលបានសេវាសុខភាពសិទ្ធិមូលដ្ឋានសិទ្ធិនយោបាយគឺសិទ្ធិបង្កើតគណៈបកនយោបាយសិទ្ធិដឹកនាំប្រទេសសិទ្ធិបាតកម្មសិទ្ធិបង្កើតសមាគមសហជីពអាហ្នឹងហើយសិទ្ធិនយោបាយតែមើលក្នុងកតិកាសនាកតិកាសញ្ញាស្អីពីសិទ្ធិពលរដ្ឋសិទ្ធិនយោបាយណាបងប្អូនសុភាពបងប្អូនអមាញ់មិញទី4ទី4គឺយើងបើចង់ឲ្យខ្មែរឯករាជ្យដាច់ខាតកុំឲ្យសេដ្ឋកិច្ចជាតិខ្មែរនៅក្រោមកន្ទុយក្បិនគេបងប្អូនប្រផែនបងប្អូនប្រផែនកំពុងទៅរតនគិរីគឺជារឿងមួយដែលប្រពន្ធបងប្អូននិងបងប្អូនកំពុងតែដើរផ្លូវនៅក្នុងការចូលរួមឲ្យជីវភាពខ្លួនឯងធូរធារប៉ុន្តែដើម្បីឲ្យបានចំណែកនៅក្នុងការចូលរួមជួយជាតិខ្មែរជួយខ្មែរខ្មែរជួយខ្មែរខ្មែរត្រូវតែជួយខ្មែរមិនមែនជាទ្រឹស្ដីទេគឺកាយវាចានិងចិត្តគឺទ្រឹស្ដីក៏ទៅនិយាយក៏ចេញធ្វើទៀតឥឡូវនេះពួកខ្ញុំកំពុងតរោមនុស្ស2នាក់ជួយដាំលហុង2ហិកតាអ្នកទិញគឺគេចាំទិញហើយម្ចាស់ដីគឺជាអ្នកទិញលហុងប៉ុន្តែយើងនៅខ្វះកម្លាំងដើម្បីទៅធ្វើដីធ្វើលហុងនោះដើម្បីដាំលហុងបងប្អូនណាដែលមានបងប្អូនកូនក្មួយទោះបីជាគាត់មិនទាន់បានស្ដាប់កិច្ចព្រមព្រៀងប៉ារីប៉ុន្តែជាបងប្អូនរបស់អ្នកដែលស្ដាប់កិច្ចព្រមព្រៀងប៉ារីអញ្ជើញមកចុះនៅត្បូងឃ្មុំនៅត្បូងឃ្មុំនៅអូររាំងអើពួកយើងនឹងចូលរួមជ្រោមជ្រែងធ្វើរឿងនេះឲ្យខានតែបានតែបងប្អូនត្រូវតែមានចិត្តអំណត់អត់ធ្មត់ណាស់មកជំនះបញ្ហាមិនមែនមកដេកស្រួលមកដេកស្រួលអត់ក៏មកអីមកជំនះបញ្ហាមានបំណងមានឆន្ទៈចង់ជាចំណែករបស់ជាតិព្រោះពួកខ្ញុំចង់វិនិយោគទៅអ្នកណាក៏ដោយចង់ឲ្យអ្នកនឹងគឺជាអ្នកស្រឡាញ់ជាតិព្រោះយើង
ជួយមនុស្សស្រឡាញ់ជាតិទោះបីជាថ្ងៃនេះគាត់ស្រឡាញ់ស្អែកឡើងគាត់ឈប់ស្រឡាញ់ជារឿងរបស់គាត់ប៉ុន្តែយ៉ាងហោចណាស់អ្នកដែលមានទឹកចិត្តស្រឡាញ់ជាតិពួកយើងពិតជាស្ងើចសរសើរណាស់មិនងាយរកចឹង4 5បងប្អូនជនរួមភាសាបងវុធីថោងដើម្បីបង្កើតនឹងធានាឯករាជ្យជាតិឲ្យខ្មែរខ្មែរទៅតែប្រើប្រាស់នៅយន្តការនឹងប្រព័ន្ធសហប្រជាជាតិទាំងសមត្ថកិច្ចអង្គការសហប្រជាជាតិតុលាការយុត្តិធម៌អន្តរជាតិតុលាការអង្គការអន្តរជាតិយើងប្រើក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិយើងប្រើសហប្រធានបារាំងដូណេស៊ីគឺយើងត្រូវតែប្តឹងប្អូនម៉ាលីប្អូនប៉ៃម៉ាលីពួកយើងចង់ឲ្យកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក្តីរដ្ឋធម្មនុញ្ញក្តីចង់ឲ្យអ្វីគ្រប់យ៉ាងដើរយើងអាចមានចន្លោះចោលណាប៉ុន្តែដើម្បីបង្កើតឲ្យធានាឯករាជ្យដូចជាសៀមលើកតបមកវាយយកប្រាសាទព្រះវិហារចឹងយើងទៅប្តឹងនៅតុលាការឡើយឃើញទេឃើញបានទេការពារឯករាជ្យជាតិបានទេយួននឹងសៀមចិនយួនសូវៀតសៀមអាមេរិកហៃខ្មែរ400ឆ្នាំពី1600ដល់1700 100ឆ្នាំ1700ដល់1800 1900 2000គឺប្រមាណជា400ឆ្នាំទីបំផុតដោយសារកិច្ចព្រមព្រៀងប៉ារីសពួកគេដកចេញខ្វាក់ខ្វាក់អ្នកខ្លះចេញតាមឆ្អឹងជំនីអ្នកខ្លះចេញតាមបំពង់កដោយសារតែឯកសារកិច្ចព្រមព្រៀងប៉ារីសនេះមិនទាន់អនុវត្តផងគ្រាន់តែឥទ្ធិពលរបស់វាពួកគេខំប្រឹងប្រកាសថាខ្លួនមិនបានឈ្លានពានខ្មែរនោះខំប្រឹងដកចេញតាមបំពង់កដកចេញតាមកលៀនដកចេញតាមឆ្អឹងជំនីខ្លាចឯកសារនេះបីសាច់ខ្លាចធွာបីសាច់ខ្លាចបាលីវាអត់ហ៊ានសូត្របាលីនឹងទេឮសូត្រតែកិច្ចព្រមព្រៀងប៉ារីក៏វាផ្អើលដែរមិនទាន់ធ្វើអីផងគាត់ថាពួកយើងសូត្រកិច្ចព្រមព្រៀងប៉ារីរាល់ថ្ងៃវាផ្អើលឆោឡោដែរអាបីសាច់ឯខ្លាចកិច្ចព្រមព្រៀងប៉ារីឯខ្លាចកិច្ចព្រមព្រៀងប៉ារីហើយអញ្ចឹងតើបានខំប្រឹងរំខានទំព័ររបស់យើងកុំឲ្យតែមានឯណាមួយពួកយើងមានអ្នកមើលត្រឹម1000ឬក៏3000អ្នកវ៉ាឈៀងមិនមែន130អ្នកដល់ហើយណាតែឡើងបិទប្លុកเพจយើងចោលបាត់ហើយអញ្ចឹងដល់ពេលយើងខំប្រឹងប្តឹងជាមួយ Facebook ពួកយើងប្តឹង Facebook ច្រើនដងណាឲ្យ Facebook រក្សាเพจពួកយើងវិញតែទោះបីជា Facebook ឲ្យយើងមិនក៏ឲ្យក៏មិននៅរំខានរហូតដល់អ្នកមើល10 20 10 20ប៉ុន្តែសួរថាពួកយើងទៅខឹងទេស្អែកចុះមានអ្នកមើលតែម្នាក់ក៏ពួកយើងផ្សាយដែរអ្នកមើលម្នាក់នោះគឺស្រូនឲ្យតែ Facebook នៅឲ្យផ្សាយអញ្ចឹងហើយបើវាប្លុក Facebook page របស់យើងក៏ពុំផ្សាយពួកយើងប្រើ page ដទៃទៀតផ្សាយទៀតបាត់មួយនៅ105ឲ្យហើយគឺបានបង្កើតប្រមាណជា80ទំព័រឯណោះ80 page ឯណោះប្លុកមួយនៅមួយទៀតបងត្រីច័ន្ទហេងប្រេងស្លឹកក្រីមើលមានលេខរបស់ប្រេងស្លឹកក្រីទេដូចជាចាំបន្តិចណាចាំបន្តិចចង់បានប្រេងស្លឹកក្រីណាបងប្អូនឃើញទេសភាលេខទូរស័ព្ទប្រេងសក្រេឥឡូវរោបណ្ដាបណ្ដាប៉ុន្តែបងប្អូនអមៃមិញចាប់កន្លឹះបានហើយនោះ5កន្លឹះនឹងសុភីមានអីចង់បញ្ជាក់ទេមុននឹងយើងបញ្ចប់យើងអាចបញ្ចប់ការផ្សាយមុនបងតិចពួកខ្ញុំឈរនិយាយមួយថ្ងៃវ៉ោះល្ងាចហើយណាបងលូន
គឺមួយថ្ងៃរបស់ល្ងាចខ្ញុំបញ្យលកិច្ចខ្ញុំបញ្យលប្រវត្តិសាស្ត្រជូនឲ្យបងប្អូននៅឯខេត្តសៀមរាបនេះនៅឯបន្ទាយស្រីអញ្ចឹងថ្ងៃនឹងបងរៀនចូលរហូតដល់ម៉ោង 7:05 ឯណោះបានចប់ធម្មតាខ្ញុំទៅចប់ម៉ោង 4 កន្លះតែលោកនឹងគឺខំប្រឹងណាស់ទេគេមិនមែនគេឈប់ប្លុកទេបងលូនគេនៅតែរំខានដដែលទេប៉ុន្តែខ្ញុំគាត់នៅចង់ប្រាប់បងប្អូនថាពួកខ្ញុំបើដង្ហើមមើលដកពួកខ្ញុំមិនឈប់ផ្សាយទេណាបងអ៊ំសុភារំចង់បានប្រេងសក្រីដែរនៅថៃធ្វើយ៉ាងណាបងប្អូននៅថៃនៅថៃអាចការបានទេតើប្រេងសក្រីហ្នឹងអេប្រហែលជាខ្ញុំដូចជាមានលពូប្រេងសក្រីហ្នឹងខ្ញុំសូមបញ្ជាក់សិនតែគាត់តែអូននៅទំព័រផ្សេងណាឥឡូវប្រេងយ៉ាចេះឲ្យបងប្អូនចូល Facebook សិនចុះហើយបងប្អូនចាំបងប្អូននេះបងប្អូនវាយអក្សរថាប្រេងស្លឹកគ្រៃខ្មែរអង្គរអ្នកផលិតប្រេងស្លឹកគ្រៃដំបូងគេនៅកម្ពុជាហើយនេះ profile របស់គាត់កូនរបស់គាត់នៅជប៉ុនក៏មាននៅកូរ៉េក៏មានហើយពួកគាត់សិនអ្នកស្រាប់កិច្ចព្រមព្រៀងប៉ារីសទាំងឪពុកទាំងម្ដាយទាំងកូនកូន3 4អ្នករបស់គាត់ណាបងប្អូនគឺអ្នកស្នេហាជាតិណាអ្នកស្នេហាជាតិហើយយើងជួយថែគ្នាណាបងប្អូនជួយថែគ្នាបើកាលណានេះកូនរបស់គាត់ឈ្មោះកៅសាយនេះក៏ជាកូនរបស់គាត់ដែរណាបងប្អូនមើលរូប profile ជាគ្រូបង្រៀនបងប្អូនណាហើយខ្ញុំគិតថាប្រហែលជាអឺរមិនឃើញទេណាមានហើយបងប្អូននេះលេខទូរស័ព្ទរបស់លោកពូរេងសក្រីណាបងប្អូនអាចចុចនេះ069 230 243លេខរបស់គាត់069 230 243តំបន់គាត់មានលេខប៉ាត់ហ្វូនមួយទៀតតែมันបានតន់សុំគាត់នៅឡើយណាហើយមានជា profile Facebook បងប្អូនញ៉ាំមកគាត់ចាំមើលពួកខ្ញុំឲ្យគាត់មើលអឺពួកគាត់ក៏មិនចូលចេះ Facebook ប្រមាណដែរប៉ុន្តែអាចចុចតាមលេខមិញមកណាបងប្អូនមានការចែករំលែកប៉ុណ្ណឹងចុះព្រោះថ្ងៃនេះពួកយើងបានបញ្ជាក់យ៉ាងហោចណាស់ពីគន្លឹះធំទី1គឺពាក់ព័ន្ធជាមួយនឹងហេតុអ្វីបានជាខ្មែរពិបាកបង្កើតនឹងធានាឯករាជ្យម្លេះទី2គឺពួកយើងបញ្ជាក់ថា3កន្លែងថ្ងៃនេះទី2គឺបញ្ជាក់អំពីហេតុអ្វីបានជាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិជាអ្នកមកចូលរួមធានាត្រួតពិនិត្យបញ្ជាក់និងលេលាអក្សរទៅលើឯកជាតិខ្មែរទៅវិញហើយនឹងទី3គឺពួកយើងជជែកគ្នាអំពីដំណោះស្រាយតើខ្មែរមានវិធីសាស្ត្រណាដែលអាចចូលរួមបង្កើតនិងធានាឯកជាតិខ្មែរបានណាមានការចែករំលែកប៉ុណ្ណឹងចុះបងប្អូនជនរួមភាសានិងជួបគ្នាសម្រាប់ការផ្សាយពេលព្រឹកម៉ោង7កន្លះព្រឹករហូតដល់ម៉ោង8កន្លះព្រឹកហើយនឹងអ្នករតនគិរីពួកយើងនឹងជួបគ្នាផ្ទាល់នៅវគ្គបណ្ដុះបណ្ដាលនៅក្នុងថ្ងៃទី10ថ្ងៃទី11
បងប្អូនដែលចង់ចូលរួមនៅខាងរតនគិរីផ្ញើសារមកបានដែរក្រាបថ្វាយបង្គំលាសូមជម្រាបលា